ហើយវាមិនឥឡូវហៅថាម៉េចគាត់នេះអាគាត់នេះហេគាត់នេះហើយដល់ពេលបើមិនចេះហៅជីប៉ែកចឹងហ៎ជីប៉ែកគេដូចអត់សូវផ្អែមសោះណាស្ដាប់មើលទៅដូចមិនសូវផ្អែមចាស់ពីមុនតប៉ែកផ្អែមតប៉ែកស្វាតាចុះប្រេងកាឡាសញ្ញាតប៉ែកមិនស្វាហៅតប៉ែកឲ្យយាយប៉ែកទៅយាយស្វាឲ្យតាស្វាអញ្ចឹងបាននិយាយទៅពីមុនដូចអត់ផ្អែមទេអាត្មាធ្លាប់យាយអាត្មានិយាយប្រាប់ណាយាយផនយាយផនជាប្រពន្ធបាត់តាជួនតាជួនហ្នឹងគាត់ស្រឡាញ់យាយផនព្រោះយាយអាត្មាកូនចៅចិនណាសស្អាតណាយាយអាត្មាស្អាតណាហើយកូនហ្មងយាយហើយគាត់នេះគាត់នេះកូនដល់10គាត់នេះផ្អែមកូនដល់10ហ្នឹងហើយអោសាធុគព្រោះណាស់ថ្ងៃនេះចង់ចេញទឹកភ្នែកអញ្ចឹងបានន័យថាបើនិយាយពីផ្អែមរបស់គាត់ដូចជាមិនផ្អែមប៉ុន្មានទេអឹមចាស់ពីដើមគាត់រៀបមង្គលគាត់រៀបទៅគ្នាគាត់នឹងភូមិស្រុកជាដូនមួយជាដូនពីរហ្នឹងយកគ្នាហ្នឹងចប់ខ្សែកន្លែងគ្នាអស់ឥតល្មួតហើយតែឆ្លុះគ្នាជាម៉ែគ្នាក៏មិនបានមែនទេយោព្រោះពីដើមយើងមិនសូវស្គាល់គ្នាឆ្ងាយឆ្ងាយពីដើមយើងស្គាល់គ្នាជិតជិតដោយខ្សែស្រឡាយអាត្មាអីអ៊ំហេងអ៊ំយកគ្នាអីអ៊ំហេងអ៊ំជាដូនមួយហើយដល់ទៅពេលកូនអ៊ំមិនកូនអ៊ំការទៀតហើយដល់ទៅពេលអាចដូនមួយជាដូនមួយគេការកូនគ្នាគេទៀតចប់គ្នាស្អិតល្មួតចុះឡើងចុះឡើងតកូលឆាងនឹងពេញនឹងទាំងអស់ហើយយើងឥឡូវអត់អញ្ចឹងទេញោមណាអញ្ចឹងឥឡូវនេះនិមន្តអាត្មាទេសស្មាសុំអនុញ្ញាតទេសឲ្យញោមណាតែមុននឹងទេសសុំអធិស្ឋានឲ្យហើយក្រែងលោនិយាយទៅមិនសមស្របមិនសមរម្យព្រោះជីវិតជាប្តីជាប្រពន្ធអាត្មាអត់ដែលទេបើនិយាយទៅគឺនៅកំឡោះរហូតមកតិចឃើញអញ្ចឹងស្មាមានប្រពន្ធម្ដងមកបោះណាញោមណាអត់ទេតាំងពី3ដល់10ឆ្នាំមកឥឡូវក្បែរ40ហើយគឺអត់ទាន់បានការម្ដងទេអញ្ចឹងក្រៃលោនិយាយទៅវាមិនសមវាខុសទំនងព្រោះជីវិតប្តីប្រពន្ធវាមិនមែនដូចអក្សរគេសរសេរនៅលើសៀវភៅទេមែនទេញោមណាសរសេរនៅលើសៀវភៅជាទ្រឹស្ដីបើជាទ្រឹស្ដីតែសភាវៈពិតគឺអនុវត្តមិនដូចទ្រឹស្ដីទេមែនទេញាតិញោមញាតិញោមចឹងមែនទេញោមហ៎វាអត់ដូចនៅលើសៀវភៅទេបាទចឹងក្រៃលោនិយាយទៅមិនសមមិនស្របមិនត្រូវ
សូមញោមអធិស្ឋានអភ័យទោសក្នុងជីវិតជាប្តីប្រពន្ធបុរាណលោកថាឲ្យមើលទៅលើការបុកលាក់បុកលាក់ហើយបុកលាក់នោះយើងហូបរសជាតិវាមិនខ្មិចអញ្ចឹងឯងញោមវាមានល្វីងខ្លះវាមានផ្អែមខ្លះវាមានប្រៃខ្លះហើយវាមានសាបខ្លះមើលទៅដូចអត់ឆ្ងាញ់ទេញាតិខ្ញុំធ្លាប់ហ្នឹងយាយៗកាលការធ្លាប់ហ្នឹងបុកលាក់ណាធ្លាប់ហ្នឹងគេហៅបុកលាក់អញ្ចឹងហ៎ហើយយាយធ្វើថ្មិញបំពេញលាក់ហ្នឹងធ្វើថ្មិញបំពេញលាក់มันខុសពីលោកសង្ឃហ៎លោកសង្ឃគេធ្វើថ្មិញបំពេញលាក់អញ្ចឹងដែរតើហេតុអីលោកសង្ឃក៏ធ្វើដែរវាអត់ខុសគ្នាទេលោកសង្ឃហើយអង្ការហ្នឹងវាស្ដៀងតែគ្នាហ្នឹងខ្ញុំបានថាវាគឺមានបែបផែនចេះបុរាណលោកថាក្រិតនៅលើមនុស្សស្រីឯវិន័យថិតនៅលើលោកសង្ឃឆ្លាប់លើដែរខ្ញុំមិនស្ងាត់ឈឹងលឺលឹងដឹងមិនខ្ចប្រាប់ហើយតែគ្នានៅកំឡោះកែជួយឲ្យយោបល់គ្នាតិចមកអាលបានទេយាយធ្លាប់លើដែរក្រិតនៅលើស្រីធ្លាប់លើដែរមើលយាយមើលអឺអះតិចមើលយើងធ្លាប់ការមុនគេនេះគ្នាអត់ស្ទាន់បានការទៅចូលថ្ងៃហ្នឹងក្រិតនៅលើស្រីអញ្ចឹងហ៎ញោមក្រិតនៅលើស្រីវិន័យនៅលើសង្ឃបុរាណថាអញ្ចឹងអញ្ចឹងទាំងស្រីដែលមានក្រិតទាំងសង្ឃដែលមានវិន័យគឺបុកថ្មិញបំពេញលក្ខដូចគ្នាហើយរសជាតិអត់ដូចគ្នាទេប្របាក់លេបណាមានប្រៃមានល្វីងមានជូរមានចត់ហើយពេលខ្លះដាក់ចូលឲ្យដូចប្របាក់ទ្រាំអាធ្វើថ្មិញពេញលក្ខហ្នឹងណាញោមណាប្របាក់ទ្រាំបុរាណចង់បញ្ជាក់ថាជីវិតជាគូក៏អញ្ចឹងដែរជីវិតជាគូវាមានពេលខ្លះផ្អែមតែក៏មានពេលខ្លះល្វីងដែរហើយក៏មានពេលខ្លះប្រៃមានពេលខ្លះជូរមានពេលខ្លះចត់មានពេលខ្លះអត់ចង់ហូបមកអញ្ចឹងឯងញោមអ្នកមានប្តីមានប្រពន្ធអ្នកទាំងពីរអត់តន់យល់ទេព្រោះគេទៅចូលរោងថ្ងៃនេះនិយាយតែយល់តែតាយល់តែពពេខ្លះជួបអផែមផែមផែមហើយក្តីសម័យរបស់មនុស្សប្រុសក៏ដោយមនុស្សស្រីក៏ដោយក្តីសម័យចង់បានគ្រួសារដែលមានភាពផែមល្ហែមមែនទេញោមមានបទចម្រៀងគេមួយនោះថាចង់ឲ្យសើចច្រើនជាងយំឆ្លាប់លើដែរញោមឲ្យសើចច្រើនជាងយំកូនកំមុំឆ្លាប់លើបាត់ហ្នឹងដែរណងហើយសើចច្រើនជាងយំកុំឲ្យយំច្រើនជាងសើចហើយស្រឡាញ់ឲ្យដល់ចាស់កាន់ឈើច្រត់នឹងបទចម្រៀងហ្នឹងថាអញ្ចឹងបើអត់ចេះច្រៀងបើចេះច្រៀងឡាយផ្អើលរោងប៉ុន្តែពេលខ្លះអាការចង់ហ្នឹងវាខុសចិត្ត
ព្រោះមិនមែនកើតពីកាយចង់ណាញោមចង់បានសុភមង្គលពេលខ្លះសុភមង្គលខ្លែងខ្លាយចង់បានគ្រួសាររុងរឿងពេលខ្លះការចង់បានខ្លែងខ្លាយចង់បានស្រឡាញ់គ្នាឲ្យចាស់កងខ្នងពេលខ្លះស្រឡាញ់គ្នាខ្លែងខ្លាយមែនទេញោមណាហើយបើរឿងផ្អែមអាត្មាជឿថាប្រហែលជាផ្អែមហើយដបងផ្អែមញោមអើយអឺយាយដបងផ្អែមហ៎ផ្អែមណាស់ណាស់យាយណោះផ្អែមណាស់អើបច្ចុប្បន្នយាយក៏នំបើនៅពីក្មេងគេមិនដែលហៅអូនហៅបងទេហ៎អត់ទេគេហៅម៉េចញោមញោមជួយប្រាប់ថ្មតិចមកអេមែនទេការដបងណាគេហៅតាភ្លាមបងនេះហៅថាម៉េចមើលយាយសួរយាយមើលព្រះស្វាមីញោមហៅថាម៉េចដបងណាការហៅដបងណាប្រាប់ថ្មតិចមើលអត់ដែរហៅវាបងហៅថាម៉េចអាមិនតាន់មានកូនអាមិនតាន់ដល់ឪអូនឯងគេហៅម៉េចហ៎និយាយតេតេអូបាទចោះតាកាលហ្នឹងដបងហៅយាយថាម៉េចហេអត់ដឹងម៉េចនិយាយមើលនិយាយអូសម័យកាលពីយើងទៅមកាតិចមើលហៅម៉េចហើយមើលយាយណាថាម៉េចមើលតាថាម៉េចកាលជំនាន់យាយហ៎ហើយញោមតាហៅយើងថាម៉េចហៅម៉ែវាចាំបើអត់មានកូនហៅម៉ែវាម៉េចឥឡូវមើលហៅថាម៉េចគាត់នេះអាគាត់នេះហេគាត់នេះហើយដល់ពេលបើមិនចេះហើយនិយាយប៉ែចឹងហ៎និយាយប៉ែហេដូចអត់សូវផ្អែមសោះស្ដាប់មើលទៅដូចមិនសូវផ្អែមចាស់ពីមុនតាប៉ែផ្អែមតាប៉ែស្វាតាចុះប្រេងកាឡាសញ្ញាតាប៉ែមិនស្វាហើយតាប៉ែហើយយាយប៉ែទៅយាយស្វាហើយតាស្វាអញ្ចឹងបានន័យថាពីមុនដូចអត់ផ្អែមទេថ្មធ្លាប់យាយអាថ្មនិយាយប្រាប់ណាយាយផនយាយផនជាប្រពន្ធបាត់តាជួនតាជួនហ្នឹងគាត់ស្រឡាញ់យាយផនព្រោះយាយអាថ្មកូនចៅចិនណាសស្អាតណាយាយអាថ្មស្អាតណាហើយតាជួនខ្មៅព្រិចតាជួនខ្មៅប៉ណ្ណគាត់ថាមកបំរើផ្ទះយាយផនហ្នឹងមួយឆ្នាំណាញោមណាមកបំរើផ្ទះគេអាខែគេខែគេច្រូតអាខែគេស្ទូងក៏មកដែរហើយខែគេស្រោចម្លូមកជួយស្រោចម្លូទៀតស្រុកអាត្មាស្រុកម្លូហ៎តែឆាងហើយយាយម៉ៅម៉ែឪគាត់គាត់ចេះតែប្រើឲ្យជួបគ្នាទៅឲ្យវាស្និទ្ធគ្នាព្រោះគង់ប្តីប្រពន្ធដដែលម៉ោងបាយឲ្យយាយផនទៅហៅទៅជួនភាសាបាយហើយទៅជួនបងទៅស្រោចម្លូនៅព្រៃម្លូអាត្មាសួរតែយាយចាកណ្ដឹងហៅតាថាម៉េចគាត់ទៅហៅហេហូបបាយហេគាត់ថាអញ្ចឹងគាត់ហៅហេ
ហើយអាត្មាក៏សួរថាចុះកាលហ្នឹងតែជួនហៅយាយថាម៉េចគាត់ថាហេហេដូចគ្នាប៉ិនចេះហេចុះហេឡើងកូន18 9ណាស់ណាខ្ញុំហេហេអាយាយកូនហ្មងយាយណាដប់ហេគាត់នេះគាត់នេះកូនដល់10គាត់នេះផ្អែមគាត់នេះផ្អែមកូនដល់10ហ្នឹងហើយអោសាធុគព្រោះណាស់ថ្ងៃនេះចង់ចេញទៅភ្នែកអញ្ចឹងបានន័យថាបើនិយាយពីផ្អែមរបស់គាត់ដូចជាមិនផ្អែមហ្មងទេតែឥឡូវគេផ្អែមមែនណាស់ញោមញោមជឿហ៎ជឿឥឡូវគេផ្អែមហ៎គេហៅអសិតតអូនអូនសំឡាញ់បងបងសំឡាញ់4 5ខែលែងគ្នាបាត់ប្រកែប្រកែអញ្ចឹងជាបទពិសោធន៍យើងអាចសួរចាស់ចាស់អញ្ចឹងបានតែសុំឲ្យពាក្យផ្អែមនឹងបើមិនបានអូនរហូតបងរហូតបានត្រឹមគាត់នេះហេហេតែហេហេកុំបែកគ្នាណាហេហេកូន10ហេហេយាយថ្មកូន9ហេហេហើយដល់ទៅពេលអ៊ុំអាថ្មកូនយាយអាថ្មហ្នឹងអ៊ុំបងគេបងអស់ហើយដល់បងយាយអាត្មាមានកូនបងគេបងអស់គាត់មករៀបការគ្នាគាត់ធ្វើតឡងគ្នាបងប្អូនបកកើតគាត់ធ្វើតឡងគ្នាអ៊ុំថាមិនដែលចេះស្រឡាញ់អ៊ុំប្រុសទេព្រោះអ៊ុំប្រុសនោះណែបួសហើយដល់សឹកមកគេហៅលបងលបងអ៊ុំគេហៅដល់លបងលបងហើយអាយុទៅ5 10កាកាមុនដូចផុយណា5 10សោះចេះបថុយដែរបានដល់10អ្នករបស់គាត់ដែរញោមអត់ស្រឡាញ់ទេហ្នឹងអញ្ចឹងបានន័យថាបើយើងគិតវិភាគមើលទៅពួកគាត់ជីវិតមិនតែមលហែមទេប៉ុន្តែដូចមានសេចក្តីសុខដូចមានសេចក្តីសុខមែនទេញាតិញោមហើយមានសេចក្តីសុខហើយចាំកូនបានដល់10អ្នករស់កុំបានលោកតាពលពតជួយសម្លេះចោលខ្លះមិនសល់ពេញអភ័យទេអើអញ្ចឹងអាការធ្វើថ្មិញបំពេញលក្ខផ្អែមវាមានចត់វាមានជូរវាមានប្រៃវាមានអញ្ចឹងអ្នកទាំងពីរហ្នឹងត្រូវចាំថាបើផ្អែមយើងត្រូវជួបប្រទះប៉ិនកុំភ្លេចណាផ្អែមយូយូវាមានប្រៃខ្លះប្រៃយូយូមិនមានល្វីងខ្លះល្វីងយូយូមានចត់ទៀតដល់តែចត់យូយូមានតែពេលខ្លះអត់ចង់ហូបហ្មងចង់ហៅទៅប្តិតមេដៃលេងគ្នាហើយហ្មងមែនទេញោមពេលខ្លះទទួលយកមិនបានចង់ឲ្យចឹងហ្មងប៉ិនថ្មគិតថាមុននឹងចូលរោងការគឺប្រកបណាស់យល់ហើយជីវិតជាប្តីប្រពន្ធមើលគ្នាឃើញហើយមិនមែនដូចកាលសម័យមុនទេសម័យមុនពេលខ្លះមិនស្រឡាញ់គ្នាទេតែតាមចាស់ចាស់តែសម័យនេះពេលខ្លះចាស់ចាស់តាមយើងវិញ
បើមិនតាមអត់សូវស្រួលទេតើតាមគេវិញឥឡូវនេះបើអញ្ចឹងយើងត្រូវជួបប្រទេសត្រៀមមកហើយបើត្រៀមមកហើយជួបប្រទេសគឺជួបល្វីងប្រៃជូចាត់ហើយនឹងទទួលយកអត់ចង់បានមែនទេញាតិអូនអញ្ចឹងត្រៀមមកហើយថាខ្ញុំនឹងជួបអាហ្នឹងឯងចុះលោកសង្ឃមិនបានត្រូវអញ្ចឹងដែរលោកសង្ឃក៏អញ្ចឹងដែរពេលខ្លះនៅជីវិតជាប្រសពច្រៀងក៏បានហួចក៏បានរំក៏បានផឹកក៏បានលេងក៏បានដើរក៏បានអញ្ចឹងមកចូលមកក្នុងវត្តវាមានប្រៃមានល្វីងមានជូមានចាប់ដូចគ្នាអញ្ចឹងត្រៀមមកហើយរៀនធំចេះបដៅត្រៀមមកហើយហេវចង់ងាប់អត់បានហូបទេបើគេអត់ប្រកេនមែនទេញោមថ្ងៃខ្លះទៅដល់បុណ្យគេមកព្រឹកហ្នឹងគោពស់ចង់ដាច់ខ្យល់គេនៅមាក់យ៉ាងផាន់ទេអីមេចាត់តាយើងហេវចង់ងាប់គេនៅវេហើយមិនដឹងល្អហ្មងបើយើងមិនព្រមព្រោះយើងធ្វើថ្មិញហើយហ្នឹងយើងដឹងខ្លួនឯងថាជួបអាប្រៃអាល្វីងអាជូអាចាត់ពេលខ្លះហេវចង់ងាប់តែអាហ៊ានលឺមាត់មែនទេញោមហើយអាលឺធំបាស់ដឹងបុកធំទេតាហើយអត់ចង់ដើរមុខធំបាស់ខ្លាចង្វាក់ជើងនោះវាលន់ចំអាចង្វាក់បាស់គេហ្នឹងខ្ញុំទៅខ្លាចណាស់តែយើងទ្រាំបានទ្រាំព្រោះមានលំបាកមានអីគឺធ្វើថ្មិញហ្នឹងគឺយើងយល់អញ្ចឹងហ្មងពេលខ្លះជួបអាផ្អែមផ្អែមគ្រូសង្ឃេខ្លះផ្អែមល្អពេលខ្លះគ្រូសង្ឃេខ្លះប្រៃល្វីងត្រូវផ្ដៅត្រូវអីខ្លះមែនមិនត្រូវស្មាក៏ត្រូវអ្នកដែលវាយអាស្មាគឺលោកគ្រូអាស្មានៅអាមេរិកហ្នឹងគ្រូសែមសេរិនដាក់ម៉ាំងចង់ចេញនោមឲ្យទៅរើសទៀតលោកឯងយកអំពាត់អីហើយយើងវានៅលោកនេនគិតថាបើយកអាប្រពន្ធមេដៃធំពេកខ្លាចឈឺទៅយកអាស្មលឲ្យទូចអាហ្នឹងអត់សូវឈឺមានណាញោមខ្លាំងគេអាធំម៉ាំងទៅដូចគ្នាហើយបួសពីមុនបួសលោកណែនយំដល់រហូតហ្នឹងយើងវាតូចជាងគេអាលោកធំធំមកបើស្បិចជាយើងមកស្បិចស្ពល់យើងមកញាស់យើងដល់យំហ្នឹងថ្ងៃណាណាញោមមកមិនបានចំណាស់នេះមិនស្រួលណាចឹងអាធ្វើថ្មិញពេញលក្ខណ៍ហ្នឹងវាជួបច្រើនណាតែជីវិតប្តីប្រពន្ធខុសពីលោកបន្តិចខុសពីលោកត្រង់ថាបើអត់បាយហូបអត់មានណាប្រគេនទេណាមែនទេញោមផឹងទាំងសងខាងចឹងបានន័យថានៅក្នុងជីវិតជាប្តីប្រពន្ធនេះគេមុននឹងសម្រេចចិត្តការគេគិតច្បាស់ណាគេត្រៀមណាគេត្រៀមគ្រប់យ៉ាងគេមើលគ្រប់យ៉ាងបានគេសម្ដែងថាតើចូលរោងការឬក៏អត់គេមើលញ៉ែនអូនញ៉ែនអូនហើយបើចាស់ពីដើមទៀតមើលឲ្យតពូជមើលត្រឹមម៉ែមិនអស់ចិត្តមើលដល់យាយយាយមិនអស់ចិត្តមើលដល់យាយទួតតើពូជនឹងពូជម៉េចសើពូជតែណាកែមើលពូជណាមែនទេញោមហើយបើប្តីហ្នឹងបើប្រងយកធ្វើជាកូនប្រសាសើបអស់តើពូជហ្នឹងម៉េចប្រមឹកទៅក៏អត់ហើយបើថាពូជហ្នឹងប្រមឹកក៏ថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ដែរតែឥឡូវសុំទោសណាមើលពូជលែងត្រូវហើយណាញោមណា
ណាញោមណាញោមមើលពូជត្រូវឯងអត់ត្រូវទេពូជខ្លះអត់ចេះផឹកទេដល់គាត់វិញដាក់ឯងមកកេះដាច់ម៉ាត់អញ្ចឹងបើយើងនិយាយពីផ្អែមប្រៃជូរចត់ត្រូវជួបអញ្ចឹងយើងយកអាពេលធ្វើថ្មីពេញលក្ខហ្នឹងយើងគិតខ្លួនឯងស្រេចហើយមិនមែនជួបប៉ុណ្ណឹងទេជួបច្រើនទៀតទី1មនុស្ស2នាក់មកនៅឲ្យទៅជាចិត្ត1អត់បានស្រួលទេវាអត់ស្រួលទេពីមុនយើងធ្លាប់សេរីភាពបើនិយាយពីដេកចង់ដេកមកប៉ុន្មានក៏បានតែមានគ្នាដេកមុនអត់បានរឿងឡើយសំបីតែដេកណាញាតិញោមហើយបើនៅក្នុងក្រិតរបស់មនុស្សស្រីទៀតស្មាដូចខ្ជិលទេហត់ទេទេទៅស្ដាប់ហត់ជំនួសមែនទេញោមរឿងក្រិតមនុស្សស្រីញាតិញោមចង់ឲ្យអាត្មារាប់ស្ដាប់ក្រិតមនុស្សស្រីណាញោមចង់ឲ្យអាត្មារាប់ស្ដាប់អាត្មាហត់ចាំទេបើអាត្មាមានក្រិតមនុស្សស្រីមាន31ហើយវិន័យលោកសង្ឃមាន227វិន័យលោកសង្ឃច្រើនជាងក្រឹតមនុស្សស្រីអញ្ចឹងបានថាមនុស្សគេថាឲ្យទៅរអ្នកល្អគ្រប់10ហ្មងគឺមនុស្សស្រីដែលមានក្រឹត31ប្រុសល្អគ្រប់10ហ្មងគឺប្រុសអ្នកបួសទៅល្អគ្រប់10ច្រើនមកវិញឥឡូវឥឡូវឈួតជ្រូកណោនិយាយដល់ច្បងអត់ស្គាល់ថ្ងៃអើមានខ្លះវាជ្រុលបោះវាជ្រុលញោមហ្នឹងហើយអញ្ចឹងអាត្មាសូមរៀបរាប់ក្រិតមនុស្សស្រីឲ្យញោមស្ដាប់ណាញោមណាទី1ជាស្ត្រីមិនតេះដៀលយើងទៅចេះតេះដៀលគេយើងខុសក្រិតឃើញទេយាយនោះតិចតើតេះដៀលគេអញ្ចេះអូពូជនេះអញ្ចេះពូជនេះអញ្ចេះអាហ្នឹងមិនមែនមនុស្សស្រីមានក្រិតទេឃើញទេញាតិញោមយល់ទេញាតិញោមយល់ទេទី2ជាស្ត្រីក្រោកទទួលម្ដាយក្មេកឪពុកក្មេកដោយមិនបាច់ប្រើម្ដាយក្មេកឪពុកក្មេកមកឡើងទៅទទួលមកហើយពីដើមបើថាយើងមនុស្សក្មេកចាស់មកយើងអត់អាចអង្គុយមុនចាស់ទេណាញោមតែចាស់អង្គុយហើយអស់បានយើងអង្គុយញាតិញោមអើយភ្លៀងអ่ะភ្លៀងអត់អត់អីទី2ទី3ជាស្ត្រីដែលធ្វើតបៈពាក្យថាធ្វើតបៈបានន័យថាជាអ្នកដុតកំឡោចឧទាហរណ៍ថាដុតអីតបៈហ្នឹងបានន័យថាជាមនុស្សស្រីដែលអត់ខ្មុតខ្ពស់អាហ្នឹងតបៈជាមនុស្សស្រីដែលព្យាយាមខ្ពស់អាហ្នឹងតបៈជាមនុស្សស្រីដែលមានភាពអំណត់នៅក្នុងគ្រួសារខ្ពស់អាហ្នឹងតបៈឃើញញាតិញោមទី1ហ្នឹងមែនទី3ហ่ะទី4ជាស្ត្រីមិនទម្លាប់ដេកថ្ងៃដេកថ្ងៃខុសក្រិតទៀតណាញោមញាតិញោមចឹងបាទមិនចង់ងាប់ទៅហប់ទៅចូលខុសច្រើនទេឥឡូវតែមិនដេកថ្ងៃអីមិនបាយអង្គុយយកងាប់មែនទេញោមបាយទុនដល់ភ្នែកប៉ណ្ណេះបើដេកថ្ងៃអត់ត្រូវក្រិតទេឃើញណា
ទី5ជាស្ត្រីមិនភ្លេចស្មារតីជានិច្ចអត់ភ្លេចស្មារតីទេខ្លួនឯងជាមនុស្សស្រីខ្លួនឯងជាប្រពន្ធរបស់គេខ្លួនឯងជាម្ដាយរបស់គេខ្លួនឯងជាយាយរបស់គេអញ្ចឹងបានន័យថាអត់ដែលភ្លេចខ្លួនទេជាមនុស្សស្រីសម្ដែងញាតិញោមអាចវិភាគមើលសម្ដែងមានខ្លះភ្លេចខ្លួនជាមនុស្សស្រីមែនទេញាតិញោមមែនមែនអ្ហ៎មែនមែនអ្ហ៎ពេលខ្លះភ្លេចខ្លួនមនុស្សស្រីហើយថ្មនិយាយអញ្ចឹងញាតិញោមយល់ទេពេលខ្លះភ្លេចខ្លួនឯងតែមនុស្សស្រីទី6ជាស្ត្រីចេះរក្សាទ្រព្យសម្បត្តិបើមិនចេះរក្សាទ្រព្យសម្បត្តិទេមិនមែនជាមនុស្សស្រីទេគេហៅស្រីដែរប៉ុន្តែស្រីកញ្ជើធ្លុះលៀងមកលោកលោកគេបន់លៀងមកលោក31នោះលោកកាលបានចប់ហើយភ្លៀងខ្លះទៅញោមក្តៅខ្លាំងចាំស្អែកកុំឲ្យភ្លៀងស្អែកគេម៉ោងគេស៊ីអស់ច្រឡំម៉ោងគេហូបអញ្ចឹងបើយើងចេះរក្សាទ្រព្យមនុស្សស្រីបើមិនមែនចេះរក្សាទ្រព្យគឺស្រីដែរគេហៅថាស្រីកញ្ជើធ្លុះហើយទ្រព្យគង់មិនគង់លើមនុស្សស្រីឯងមែនទេញោមមនុស្សស្រីបើមនុស្សស្រីមិនចេះថែរក្សាទ្រព្យទេរកមកប្រមាណក៏អត់គង់ដែរតោះទី7ជាស្ត្រីដែលមិនផិតប្តីណាពាក្យផិតប្តីអាក្រក់ណាស់ណាញោមណាញាតិញោមអាក្រក់ស្ដាប់ណាពាក្យនេះប៉ុន្តែបើថាផិតប្តីបានន័យថាខុសក្រិតនឹងហើយបាទទី8ជាស្ត្រីមិនប្រច័ណ្ឌប្តីនេះអាត្រង់អត់ប្រច័ណ្ឌហ្នឹងដូចអត់ត្រូវហ្មងមិនឆ្ងល់គេថាត្រូវអាត្មាថាដូចវិភាគមើលតើបើអត់ប្រច័ណ្ឌស្រឡាញ់ហ្មងមកពីស្រឡាញ់បានប្រច័ណ្ឌអញ្ចឹងហ៎ញោមហ៎ហើយបើអត់ប្រច័ណ្ឌផងមិនប្តីបានចិត្តងប់ហ៎អូព្រមចូលកราអូខេវិញញឹមរហូតហ្មងហ៎មើលសួរញោមស្រីស្រីមើលញោមណាក់នេះបងស្រីស្រីរៀងនេះក៏សួរយាយយាយគាត់ឈប់ខឹងហើយព្រោះតាងប់អស់ហើយបើប្តីចូលកราអូខេវិញខឹងដែរខឹងចុះឧទាហរណ៍បើថាប្តីនិយាយទូរស័ព្ទជាមួយនាងណារៀងស្ងាត់ស្ងាត់សັບសັບខឹងដែរខឹងអាហ្នឹងមកពីអីមកពីស្រឡាញ់បានប្រច័ណ្ឌមែនទេតែរឿងថាមិនប្រច័ណ្ឌនេះគឺបានន័យថាមិនប្រច័ណ្ឌដោយខ្វះហេតុផលមែនទេញោមណាញាតិញោមយល់ពាក្យប្រច័ណ្ឌខ្វះហេតុផលទេខ្លះអត់ត្រូវប្រច័ណ្ឌក៏ប្រច័ណ្ឌហ្មងប្រច័ណ្ឌរហូតដល់និយាយមួយស្រីបានមកអត់តែស្រីណាក៏ដោយប្រពន្ធប្រច័ណ្ឌមកអាហ្នឹងខុសក្រិតដែរឲ្យប្រច័ណ្ឌមានហេតុមែនទេញោមពួកខ្លះអត់ប្រច័ណ្ឌអត់ហេតុមែនក្រុមហ៊ុនទូរស័ព្ទទេមកដាក់លុយដល់លើកទៅលើមនុស្សស្រីខឹងប្តីនឹងចង់ងាប់ប៉ុន្តែទូរស័ព្ទជិតដាក់លុយគេទេឲ្យដាក់លុយទៅប៉ុន្តែសំខឹងហើយព្រោះគេឥឡូវក៏ពិបាកនិយាយគ្នាដែរមែនទេញោមដល់ព្រោះឥឡូវពិបាកបើនិយាយថាមានប្រពន្ធហើយក៏ស្មោះកំផិតក្បត់ប្រពន្ធ
ខ្លះមានជាមួយហើយទៅជាពីរពីរទៅជាបីតាមតាន់ទៅបានដឹងអូនេះគេនៅមួយគ្នារាប់ខែហើយឯងប្រពន្ធអត់ដឹងខ្យល់អលីអាហ្នឹងសំគេខឹងណាស់មែនទេញោមចឹងតើយើងស្មោះនឹងគ្នាដែរទី9ជាស្ត្រីមានមារយាទល្អញោមស្គាល់មារយាទទេមារយាទស្ត្រីញោមស្គាល់ហើយមិញញោមថ្មសួរញោមហ្នឹងណាអាត្មារៀបរាប់ឲ្យអត់ញោមតែរៀបរាប់ប៉ុន្តែឥឡូវរៀបរាប់ប្រចាំអាមីយាតចឹងពិបាកស្ដាប់មីយាតរបស់ស្ត្រីញោមស្គាល់ដែរគេថាប្រុសស្អាតដោយសារវិជាស្ត្រីស្អាតដោយសារចរិយាឬមីយាតមិនចឹងឯងញោមចុះបើស្អាតតែមុខស្អាតតែមាត់ឯចរិតមីយាតវាមិនបានគិតតែម៉េចអាចារ្យឆឹងកានក៏ថាប្រពន្ធស្អាតមិនស្មើនឹងប្រពន្ធល្អអាចារ្យឆឹងកានថាអញ្ចឹងប្រពន្ធស្អាតមិនស្មើនឹងប្រពន្ធល្អអញ្ចឹងអាពាក្យថាស្អាតហើយល្អខុសគ្នាទៀតតែញោមស្អាតយើងមើលទៅឃើញស្អាតហ្មងតែល្អមិនល្អអត់ដឹងទេណាមែនទេញោមញោមញោមយើងមើលទៅឃើញស្អាតមែនទេញោមតែខាងក្នុងនៃការស្អាតហ្នឹងអត់ទាន់ដឹងព្រោះពេលខ្លះឃើញមុខស្អាតរាងស្អាតស្អីស្អីស្អាតទៅមើលសមហ្មងប៉ុន្តែលទ្ធភាពខាងក្នុងនៃល្អហ្មងយើងអត់ទាន់ដឹងថាហ្នឹងយ៉ាងម៉េចទេហើយរាល់ថ្ងៃហ្នឹងគេប្រអួតគ្នាប្រអួតតែស្អាតតែគេអត់ប្រអួតល្អទេរាល់ថ្ងៃនេះញោមញោមមែនទេញោមគេធ្វើច្រមុះធ្វើមុខមាត់គេលាបស្អីស្អីគេគេអាប់ដេតរូបកាយគេហ្នឹងគឺឲ្យឃើញស្អាតតែគេមិនឲ្យឃើញល្អទេហើយបើយើងមើលឃើញស្អាតយើងអត់មើលឃើញចំណុចល្អអាហ្នឹងពិបាកអញ្ចឹងសំដៅទៅលើមារយាទល្អនេះមារយាទល្អទី10 10ហើយតែ10ញប់ហើយ10អើទី10ជាស្ត្រីមិនរំសាយសក់លើស្ដាប់លើអត់ចាំបើស្ដាប់លើតែម្ដងនេះហូរទឹកអត់ទី10ជាស្ត្រីមិនរំសាយសក់ញាតិញោមឡើងមិនបានមិនឲ្យរំសាយសក់ឯងពេលធ្វើមហោធ្វើអាហារសម្រាប់ញាតិបើយើងរំសាយសក់អាសក់ហ្នឹងវាធ្លាក់ចូលអាហារហើយសក់ស្អីស្អីហ្នឹងវាជ្រុះជាងសក់ប្រុសប្រុសមែនទេញោមអញ្ចឹងគេថាមិនត្រូវរំសាយសក់ទេបើពិធីដើរលេងពិធីមហោស្រពអញ្ចឹងជាស្ត្រីដែលគួររំសាយបានចោះប៉ុន្តែអាការរំសាយនេះឆ្លោះបញ្ចាំងអំពីភាពមិនចេះទុកដាក់សម្រាប់ខ្លួនឯងពេលខ្លះធ្វើអាហារធ្វើម្ហូបយើងរំសាយសក់អាសក់ហ្នឹងវាចូលអាហារញាតិញោមមិនដឹងថាធ្លាប់អញ្ចឹងអត់ទេធ្លាប់អាសក់ចូលបាយសក់ចូលសម្លអីហ៎ប៉ិនបាទអាត្មាលោកសង្ឃហ្មងឆាន់ធ្លាប់ជួបសក់ហ្នឹងហ្មងតើជួបសក់ហ្នឹងពេលខ្លះខំទាញខំទាញស្អីតាំងតាំងហ្មងទាញមកសក់អូសក់
ចឹងបានបុរាណថាអញ្ចឹងក្រឹតដែលត្រឹមត្រូវគឺមិនរំសាយសក់នៅពេលធ្វើម្ហូបអាហារនៅពេលដែលមានពិធីជួបជុំមនុស្សម្នាច្រើនគេអត់ឲ្យរំសាយសក់ទេលើកឯងញោមនឹងទីម៉ានទី10ទី11ជាស្ត្រីមានចិត្តធ្ងន់ចិត្តធ្ងន់នេះបានន័យថាកុំឆេវឆាវខឹងភ្លាមកុំអាលឆាវភ្លាមទប់ឲ្យបានព្រោះស្ត្រីជាចិត្តមនុស្សចិត្តធ្ងន់មនុស្សប្រុសខឹងអាងកម្លាំងមនុស្សស្រីខឹងអាងចិត្តធ្ងន់មែនទេញោមពេលខ្លះញោមស្រីខ្លះបើថាខឹងហើយក៏ទប់4 5ថ្ងៃបានគាត់និយាយគាត់ទប់បានសរសើរញោមប្រុសដែលជួបប្រពន្ធបែបហ្នឹងឯងដឹងរឿងឯងខូចឯងអត់ព្រមនិយាយថ្ងៃហ្នឹងឲ្យហើយចង់មួយអាទិត្យចាប់ផ្ដើមមកបោកឯងយកបោកយកមកធ្លាប់ទេលោកចាស់ខ្លាំងណាស់មែនទេញោមចិត្តធ្ងន់ណាស់ហើយបើយើងតែលឺប្រាវលោកអត់ទប់យូរទេប៉ិនតែគាត់អត់ទេគាត់មិនសមទប់ហ្មងចឹងបានមនុស្សស្រីចិត្តធ្ងន់ធ្ងន់ណាស់ចឹងបានញោមវិភាគមើលពេលខ្លះមនុស្សស្រីខ្លះមានកូនអត់មានប្តីនៅចិញ្ចឹមឯណាប្តីខ្លះគាត់ទៅមានប្រពន្ធទៀតឬប្តីខ្លះគាត់ស្លាប់តែគាត់ចិត្តធ្ងន់គាត់អាចចិញ្ចឹមកូនបានតែឯងញោមមិនធម្មតាមែនទេញោមណោះណាញោមណោះបើដូចម៉ែអាត្មាអីសរសើរម៉ែអាត្មាចុះបើចាំគេសរសើរគេមិនដឹងរឿងទេអាត្មាកូនសរសើរចិញ្ចឹមកូនហោះអត់មានប្តីញាតិញោមមើលប្តីមិនដែលខ្វល់ដូចអាត្មាអញ្ចឹងមិនដែលឃើញថាឪអាត្មាខ្វល់វាអាត្មាឲ្យលុយឲ្យម្ហូបអាហារជួយចិញ្ចឹមឲ្យអត់ប៉ុន្តែម៉ែអាត្មាចិញ្ចឹមអាត្មារស់មែនទេញោមហើយបើអត់ម៉ែអាត្មាសុំនិយាយឲ្យត្រង់បើអត់ម៉ែអាត្មាអត់មានអាត្មាមកទេនៅហ្នឹងញោមគឺមនុស្សស្រីចិត្តធ្ងន់ហ្នឹងមកចិញ្ចឹមកូនរស់ខ្លះរើតាំងកោច្រកឆ្នាំងបានណាញោមថ្មក៏នៅពីតូចបាយឲ្យតែស្រួយឆ្ងាញ់ហើយហើយឆ្ងល់ម៉ែអាថ្មដាំមកវែកវែកដោយបបោហើយខឹងម៉ែចុះម៉ែឯងមិនដាំមកឆ្ងាញ់មិនក៏ដាំអញ្ចឹងដឹងម៉ែក៏ប្រាប់ម៉េចឯងកូនណាយើងអត់អង្គបើដាំមកស្រួយពេកវាបានតិចតោះដាក់ឲ្យវាហីកដាក់ទឹកឲ្យវាច្រើនទៅបានបាយច្រើនចាប់ពីនឹងមកលែងខឹកម៉ែព្រោះយើងអត់អង្គហើយសុខចិត្តទ្រាំចិញ្ចឹមកូនបានទ្រាំរឿងចិត្តទាំងឡាយបានអញ្ចឹងមនុស្សស្រីបើគិតមើលទៅចិត្តធ្ងន់គ្រប់រឿងមែនទេញោមញោមមែនយាយធ្ងន់ណាស់ចិត្តធ្ងន់ណាស់បើទី12ជាស្ត្រីមានជើងស្រាលដើរថ្នមថ្នមចឹងញោមណាដើរធ្ងន់ធ្ងន់ខុសលក្ខទៀតខុសក្រិតបាត់ដើរថ្នមថ្នមហើយពីដើមមិនមែនផ្ទះយើងសិតតែចាក់បេតុងទៅឥឡូវណាផ្ទះហានៀបអស័យផ្ទះហានៀបក្តាហើយបើដើរជើងធ្ងន់ធ្ងន់ណាដេកបានចឹងមនុស្សស្រីគេដើរថ្នមថ្នមថ្នមខ្លះអត់ដឹងដល់ដើរផងណាញោមស្រីម៉ែឪញោមធ្លាប់បដៅអញ្ចឹងមែនទេធ្លាប់អញ្ចឹងហ៎ថាធ្វើដំណើរឲ្យថ្នមថ្នមលោកយាយវិសាខាណាញោម
ព្រាហ្មណ៍8នាក់ដែលស្វាមីបុណវតនៈស្វែងរកប្រពន្ធណាឲ្យគ្រប់លក្ខយ៉ាងម៉ងស្វែងរកព្រាហ្មណ៍8នាក់ហ្នឹងទៅចំមកពេលភ្លៀងដើររមើលនាងណាគ្រប់ចឹងមករមបានសម្រាប់ថ្ងៃមួយភ្លៀងភ្លៀងគេចូលសាលាទៀនអស់លិញលោកយាយសាខាម្នាក់ម្នាក់សិររត់យាយសាខាដើរធម្មតាមួយមួយមួយបានព្រាបនឹងទៅអីដូចផ្លែកគាត់នេះចាំមើលថ្មិញទៀតមើលបើថាលំអដោយថ្មិញទៀតត្រូវមកធ្វើម៉េចនាំយាយសាខានិយាយឲ្យបានមកព្រាប8អ្នកនាំនិយាយដល់បានដល់ឃើញថ្មិញណាញោមនិយាយមួយម៉ាត់មួយម៉ាត់អាថ្មិញអត់ឃើញទៀតអេមិនបានទេបើយើងនិយាយកាលមុនអស់ចាណាញោមមែនទេញោមណាញោមណាតែឥឡូវនេះ live C អីនៅមុខ Facebook មកហាមាត់ប៉ុបប៉ុណ្ណាមែនឃើញតែថ្មិញឃើញដល់ក្លោតអំបិលម្ទេសជលក់មួយស្បែកជើងញាតិញោមអ្នកលេង Facebook ឡប់ឃើញណាអីដូចអក្រក់អក្រៃពេដើម្បីឲ្យគេមើលឲ្យស៊ីម្លងខុសឯងមនុស្សស្រីអស់និយាយវាសាខានិយាយអត់ឲ្យឃើញចាញ់ថ្មិញឲ្យឃើញឲ្យថ្មិញអាថ្មិញហ្នឹងវាមិនម៉េចទេនិយាយថ្នមភ្លៀងខ្លាំងមិនរត់អញ្ចឹងគាត់ថាដឹងហើយនិយាយទៅចំនឹងហ្មងបានស្វែងរកប្រពន្ធឲ្យប៉ុនអវតនៈយើងគិតទៅហ្នឹងក្រិតរបស់មនុស្សស្រីអញ្ចឹងញាតិញោមអញ្ចឹងបានន័យថាដើរថ្នមបើឡើងមិនថ្នមទេព្រោះថ្នមពេកគេថារស់ស៊ីមិនតាន់គេដើរហើយបើថាស្លៀកសពុតទៅលាន់ភពភពភពមែនទេញោមណោះនឹងសុំទោសណាញោមមកញោមឲ្យអាត្មាទេសឯងមិនអាត្មាអត់ចង់ទេសទេក្រិតមនុស្សស្រីអាត្មាអត់ចង់ទេសវិញញោមអ្នកឲ្យអាត្មាទេសចឹងអាត្មាទេសចឹងណាញោមណាលឺឯងញោមកុំថាឲ្យថាវ៉ាន់ណាតិការថ្ងៃក្រោយលែងមុនមកទៀតមកយាយលឺហ៎ញោមមុនទៀតទៅការបើថានេះយាយការម្ដងទៀតទៅបើថាតែលោស្ដាយការគេឥឡូវសិតទេសការឯងអត់ការទៀតទៅការលេងម្ដងទី13ជាស្ត្រីមានទី13ជាស្ត្រីមិនអង្គុយសំញែងខ្លួនមកវិញញោមអង្គុយសំញែងខ្លួនអង្គុយមិនវិញហើយយាយអង្គុយមិនវិញអង្គុយមិនមិនសំញែងខ្លួនញោមសំញែងមិនទៅដល់មិនទៅអង្គុយសំញែងខ្លួនខ្ញុំគិតខ្លួនឯងទៅស្មាមិនដឹងថាម៉េចទេអង្គុយសំញែងខ្លួនញោមមែនទេញោមណោះយល់ទេញោមណោះហ្នឹងហើយទី14ជាស្ត្រីមិនធ្វើដំណើរញេញក់មិនធ្វើដំណើរញេញក់អាកាមនុស្សប្រុសមិនតាន់មកមិនតាន់ញេញក់ឯងដល់មនុស្សប្រុសមកចាប់តាមឯងទៅញេញក់ញេញក់ញេញក់ស្លាប់ឃើញហ្នឹងយោបើមកកណោអត់មានមនុស្សប្រុសមកប្រុសញេញក់តើមានមនុស្សប្រុសមកចាប់តាមទៅឯងញេញក់ញេញក់ញេញក់ណៃខ្លាញ់ញេញក់មុខលោកទៀតណាពេលស្មាអីចង់ញ៉ែមិនស្រួលញ៉ែញ៉ក់អញ្ចឹងអ
បើឃើញលោកកន្លោះហ៎ញាក់ញាក់មុខលោកមានតោះអីបានថាចាកាលនៅមិនទាន់ដល់មុខលោកមិនទាន់ដល់មុខមនុស្សប្រុសមិនក៏មិនញាក់ញាក់ចាដល់មុខហ្នឹងមិនក៏ចាំបាច់ញាក់ញាក់បើញាក់ញាក់បានន័យថាខុសក្រិតហ្នឹងហើយឃើញទេញោមញោមហ្នឹងពេលខ្លះគេទៅកម្មវិធីឯណាឯណីគេស្លៀកខោគេត្រឹមកភ្លៅអាវគេលើហ៊ុនផ្សិតតែលពេលគេចូលកម្មវិធីនៅវត្តអីគេដាក់អាហ្នឹងមកដែរហើយគេចាប់ផ្ដើមទាញគេអង្គុយគេទាញអានេះទាញអានោះបាក់អង្គុយចេះបាក់អង្គុយចុះបាទអាត្មាគិតទៅបើបាក់ប្រឹងស្លៀកមករងាប់ហ្នឹងស្មល់ហ្នឹងទាញចុះទាញស្លៀកអាវែងមកមកបើមកវត្តសោះណាមែនទេញោមអីនេះមិនអាត្មាទៅថាអីខ្ញុំក៏គាត់ថាបើបានមកវត្តស្លៀកឲ្យតែចិត្តទៅថៃបាទស្លៀកឲ្យតែចិត្តទៅសោះទាញចុះទាញឡើងហឺតអានេះទាញអានេះមើលទៅដូចគាត់តែយ៉ាងកាញ់ក៏មិនត្រូវតែទាញចុះទាញឡើងទាញចុះទាញឡើងហើយមញ៉េមញ៉ក់ហ្នឹងអាដើរញ៉េញ៉ក់ហ្នឹងអាហ្នឹងខុសក្រិតណាញោមណាញោមស្រីនឹងក្រិតរបស់ញោមគឺចំណុចទី14ទី15ជាស្ត្រីមានភ្នែកមិនលែមលើមញោមស្គាល់ភ្នែកលែមលើមទេលែមលើមស្គាល់ទេលែមលើមយល់ទេញោមណាយល់ថាភ្នែកលែមលើមណាហ្នឹងហើយលែមលើមដូចចោលអញ្ចឹងតោះអាហ្នឹងក៏អត់ត្រូវមួយទី16ជាស្ត្រីមិនក្រលែងកាយនេះញោមអាកលែងកាយនោះស្លៀកវាលណាញោមវាលកាយអានឹងហៅកលែងណាញោមណាប៉ិនឥឡូវយើងនិយាយមិនខ្មៃបើនិយាយថាយើងខុសហើយញោមនេះអត់អាត្មាទេហើយបើមិនទេមិនដឹងហើយញោមនេះប្រហែលតែដូចគុនទេទៅអាត្មាសួរទេអត់ទេទៅអញ្ចឹងឥឡូវបើចាំអាកលែងហើយឥឡូវបើអត់កលែងធ្វើមិនខ្មៃវាបបាក់រហូតអ្នកចិត្តណាញោមអេបើចាស់ចាស់អត់អីបើឥឡូវបើថាចិត្តចប់គេអត់ចូលចិត្តស្លៀកគេថាស្អប់ដាក់ឲ្យវាលហេវហ្មងតែវាលយ៉ាងណាក៏រឿងសិទ្ធិរបស់ញោមទៅបើសុំចូលវត្តហ្នឹងកុំវាលកកអីញោមណាមកប្រគេនចង្ហាន់លោកពៀនាកម៉ាពាក់អាវអីឲ្យតែស្រួលទៅពេលអោនប្រគេនចង្ហាន់លោកវាមានអាពៀនាដែលចាស់ឲ្យប្រើហ្នឹងណាគឺសំចាំបាច់ណាស់យល់ឡើយញោមយើងសួរថាហេតុអីបានប្រើកម៉ាពៀនាអញ្ចឹងចាស់គាត់ប្រាប់មកគាត់ធ្វើមកមិនខុសទេពៀនាឲ្យញោមអោនទៅប្រគេនលោកបើមានឃើញអីបន្តិចមែនទេញោមញោមអត់ពៀនាញោមអោនទៅប្រគេនហាន់លោកឃើញដល់សៃវ៉ានោះមែនត្រឹមភូមិ7ទេមែនទេញោមណាខ្ញុំថាក៏ឲ្យចិត្តទៅបើចំណុចនេះចំណុចទី16នេះកលែងកាយនេះមិនមែនចំពោះតែវត្តទេគ្រប់កលែងទាំងអស់ហ្នឹងចាស់ពីដើមអញ្ចឹងអញ្ចឹងបើនិយាយពីក្រិតនៅស្រីវិន័យលោកលោកសង្ឃនៅមានវិន័យនឹងមួយអត់កលែងកាយនៅចន្លោះផ្ទះអ្នកស្រុកឃើញទេញោមវិន័យឡើយហ្នឹងមានដែរញោមវិន័យបើលោកសង្ឃណាកលែងកាយចន្លោះផ្ទះអ្នកស្រុកលោកសង្ឃត្រូវបាត់មិនអញ្ចឹងឯងញោមអ្នកខ្លះបោះទៅបាត់ហើយញោម
ដែលអាត្មាមកទេសទេសញោមអញ្ចឹងអាត្មាដាក់ឈាមចេះវិញឲ្យស្មាអាត្មាឃើញអាត្មាត្រូវបាត់ហ្នឹងអញ្ចឹងនិយាយអញ្ចឹងអាហ្នឹងរឿងហ្នឹងបិទទៅញោមរឿងវិន័យអញ្ចឹងមកដល់ចិត្តអញ្ចឹងចិត្តអញ្ចឹងបានត្រូវវិន័យទៅក្នុងវត្តបានមកចំហៀងចេះញោមទៅវត្តផ្លោះឃើញអញ្ចឹងដែរនឹងវត្តក្រងក្រៅវត្តឃ្លុំហើយភិក្ខុសង្ឃណាកលែងកាយនៅចន្លោះផ្ទះអ្នកស្រុកភិក្ខុសង្ឃនោះត្រូវបាត់ចឹងអត់មានកលែងកាយទេម៉ាចិត្តឈឹងនោះតកកអាត្មាញោមចង់ឃើញហ្នឹងឯនេះចឹងលោកសង្ឃនៅវិន័យតែមនុស្សស្រីបាត់ក្រិតនឹងមួយចាញ់លោកមួយមែនទេញោមណាណាញោមណាហើយមិនមែនចង់អួតទៅលោកនឹងល្អក៏ចាញ់លោកឡើងនឹងមួយមែនទេញោមទី17ជាស្ត្រីមិនបោះដៃបងបោយញាក់ដៃញាក់ស្មាញោមបោះបងបោយពេលដើរញាក់ដៃញាក់ស្មាប៉ិនឥឡូវបើអត់បងបោយដើរអត់ទៅមុខហើយញាក់ញោមអេដោយវេទនាណាញោមណោះតែធ្វើម៉េចញោមអ្នកសនំពណ៌អាត្មាទេឯងបងបោយក៏បោះដៃបោះបើខ្លះបើបងដែរបើបងវសំខ្លួនណាញោមបលេងប៉ាំងម៉ាច់ទៅបងបោយអស់ចង់2ម៉ែត្របើណៃណាហ្នឹងហើយអញ្ចឹងខុសក្រិតមួយទៀតដែរទី8ក្រិតរបស់ស្ត្រីទី18ជាស្ត្រីមានសម្លេងតិចតិចនិយាយក៏តិចតិចដែរណាញោមនិយាយតិចតិចដែរណានិយាយខ្លាំងពេកគេថាឯងញ៉ាញោមឆ្លាប់លឺហ៎ឆ្លាប់លឺម៉ែឪយើងទូលមានអញ្ចឹងហ៎កូនយើងជាមនុស្សស្រីក៏និយាយលឺពេកដែរលឺដែរដែលលើកនេះកុំឲ្យថាអាត្មានិយាយខុសដែលទូមានអញ្ចឹងហ៎ហ្នឹងនិយាយអត់លឺទេនិយាយតិចតិចថ្នមថ្នមប៉ិនឥឡូវនេះលឺ4 5ផ្ទះបើមិនអញ្ចឹងជេរមិនឈ្នះគេអញ្ចឹងនិយាយថ្នមថ្នមអាហ្នឹងក្រិតរបស់មនុស្សស្រីទី18ទី19ជាស្ត្រីមិននិយាយលេះឡោះណាលេះឡោះហ្នឹងអត់បានទៀតណាញោមចឹងបាននៅក្នុងវប្បធម៌អាស៊ីអាគ្នេយ៍ហ្នឹងគេសិក្សាស្រាវជ្រាវមើលក្រិតក្រមមនុស្សស្រីដែលល្អបំផុតគឺខ្មែរហ្នឹងហ្មងចាស់ជាងគេហ្មងគេឃើញអញ្ចឹងណាញោមគេប្រាប់អញ្ចឹងណាពួកអន្តរជាតិគេស្រាវជ្រាវមើលណាញោមយើងមានមោទនភាពមនុស្សស្រីដែលមានចរិតរឹកពាល្អវប្បធម៌យូរលង់ណាស់មកហើយគឺខ្មែរហ្នឹងហ្មងបើឥឡូវនោះចង់អស់ហើយបានគេសិក្សាឃើញអញ្ចឹងសំបីតែនិយាយមិនឲ្យលេះឡោះព្រះសម្មាសម្ពុទ្ធមុននឹងចុះមកចាប់កំណើតព្រះអង្គប្រមាលមើលបញ្ចមហាវិលោកណៈទាំង5គឺមានក្នុងនោះមានមេដាមួយមេដាដែលព្រះអង្គចុះមកចាប់កំណើតជាស្ត្រីមិននិយាយលេះឡោះហ៎ញោមបើនិយាយលេះឡោះព្រះបរមពុរិស័ទអត់ចុះចាប់កំណើតទេគ្រប់ពុទ្ធទាំងអស់គឺត្រូវរើសមនុស្សស្រីណាដែលមិននិយាយលេះឡោះឃើញទេញោមអញ្ចឹងអាលេះឡោះហ្នឹងមិនដឹងមិនដែរទេស្មាមិនសូវច្បាស់ទេញោមយល់ទេលេះឡោះញោមណាយល់ទេញោមទេយល់ហើយលេះឡោះទី20ជាស្ត្រីដែលមិនធ្វើពាក្យផ្ដោះផ្ដងចំពោះមនុស្សប្រុសផ្ដោះផ្ដងមនុស្សប្រុសសាសងអូអាហ្នឹងក៏អត់បានដែរណោះក៏ផ្ដោះផ្ដងអញ្ចឹងញ៉ែគ្នាមិនអីទេ
តើតពួកទៅបានភ្នៅមកហើយបើតពួកមិនទៅភ្នៅមកតែឯងក៏វាមិនកើតអញ្ចឹងឯងខ្ញុំអញ្ចឹងឬក៏មិនចង់បានន័យថាមិនឲ្យយើងផ្ដោះផ្ដងមុនឯងក៏មិនឯងចាំឲ្យគេមកមុនឬមិនណាញាតិខ្ញុំជួយគិតគ្នាមកណាយាយលោកចាស់កុំអត់ស្មាក់ហើយលោកស្មាក់ថាខុសអាហ្នឹងចាំឲ្យគេមកលេះលោះយើងមុនបានយើងតពួកមកបានភ្នៅនឹងមកតាមតពួកឯងមិនឬក៏ភ្នៅនឹងទុនមករកតពួកអើញ៉ែនោមមនុស្សប្រុសដូចតពួកមនុស្សស្រីដូចភ្នៅភ្នៅមករកតពួកឲ្យតពួកទៅរកភ្នៅមើលមើលឡើយនិយាយគ្នាសិនមើលឥឡូវតពួកចាហើយផ្លែភ្នៅតើផ្លែភ្នៅនឹងវាមករកតពួកឲ្យតពួកវាទៅរកផ្លែភ្នៅអបើអញ្ចឹងវាត្រូវហើយពាក្យនេះយើងមិនអាចលេះលោះដាក់គេមុននេះតើតែគេលេះលោះដាក់យើងដែរមែនទេញ៉ែនោមហើយបើយើងនៅថ្មឹងពេកក៏វាមិនត្រូវគ្នាដែរបើតើតែយើងនឹងវាណាយាយណោះណាយាយយើងបើនៅថ្មឹងសោះហ្មងចាំហេកហេកអញ្ចឹងមិនកើតទេដែរយើងណាស់ដែរយើងរៀងបោះដៃឲ្យគេតិចទៅហើយបើស្រឡាញ់ខ្ញុំស្រឡាញ់ទៅចូលដល់ម៉ែឪខ្ញុំទៅមែនទេញោមណាខ្ញុំមិនប្រកែកអីទេតែខ្ញុំមានម៉ែមានឪអាហ្នឹងគឺជាពាក្យដែលភ្នៅត្រូវមកតាមតពួកហើយមែនទេញោមទី21ជាស្ត្រីមិនមានចិត្តចង្អៀតញោមយល់ទេយល់នៅស្រីមិនមានចិត្តចង្អៀតទេយល់ទេមិនបាច់អធិប្បាយទេកុំចិត្តចង្អៀតញោមកុំចិត្តចង្អៀតបុរាណលោកថាចង្អៀតផ្ទះចង្អៀតបានតែកុំឲ្យចង្អៀតចិត្តអញ្ចឹងណាញោមឆ្លាប់លើដែរអញ្ចឹងគេអត់ឲ្យចង្អៀតចិត្តទេផ្ទះធំប៉ុណ្ណាបើចិត្តចង្អៀតគឺចង្អៀតដែរតែបើផ្ទះតូចចិត្តទលាយទោះយ៉ាងម៉េចក៏វាសេចក្តីសុខដែរមែនទេញោមណាទី22ជាស្ត្រីមានដំណើរត្រឡប់វិញមិនយូរអានេះមួយអត់ទៅណានៅជាប់ប្រគូតហ្នឹងណាញោមណាអញ្ចឹងទៅហើយអត់នៅយូរទេត្រូវត្រឡប់ឆាប់រូតមកវិញបើឥឡូវយើងអត់ទេតែទៅជាប់រឿងគេ2 3រឿងនៅហ្នឹងស្អិតល្មួតនៅកន្លែងអ្នកលក់នោះដូចជាប់នៅហ្នឹងហ្មងម៉ាត់ពីរម៉ាត់នៅហ្នឹងហ្មងចុះឡើងចុះឡើងស្លេដល់ទុយលេខឡើយតែនិយាយស្រីស្រីស្រុកគេនោះហ่าមែននិយាយស្រុកយើងភូមិ7ហ្នឹងទេមកនិយាយស្រុកគេទេបាទណាក៏មានតាំងពីគេអូអញ្ចឹងហ៎អូអញ្ចឹងត្រូវដែរចុះត្រូវដែរអញ្ចឹងតែក្នុងក្រិតនេះបានន័យថាទៅមិនត្រូវនៅឲ្យយូរទេត្រូវប្រញាប់ត្រឡប់មកវិញព្រោះពេលខ្លះគេអាចយល់ចាស់ចាស់គាត់វិភាគច្រើនណាស់បានគាត់សរសេរក្រិតមនុស្សស្រីហ្នឹងញោមយើងវិភាគសិនយើងរួមរំគ្នាវិភាគពេលខ្លះទៅយូរប្តីនេះអាចសង្ស័យអាចអត់ទុកចិត្តទៅធ្វើអីយូរមែនផ្ទះហ្នឹងពេលខ្លះយើងទៅផ្ទះគេយូរផ្ទះជិតខាងអាចនិយាយដើមយើងអត់មានការងារធ្វើរស់ស៊ីអីទេមកអង្គុយដល់ព្រឹកថ្មហ្នឹងមិនតផ្ទះវិញគេអាចនិយាយចឹងមែនទេញ៉ែនោះពេលខ្លះអ្នកនៅផ្ទះហ្នឹងតោះគេតាំងធ្រូងដែរចង្កល់បានទៅបើមកបានបានទៅដូចគេអ្នកលក់កាហ្វេរាល់ថ្ងៃចឹងអាមកផឹកកាហ្វេមកមិនអីទេអាមកផឹកទឹកសុទ្ធមកដល់ហើយអង្គុយបើមិនសិនជាគ្នាដល់ព្រឹកវាបបាក់អញ្ចឹងអាពេលខ្លះចំណុចហ្នឹងយើងវិភាគដែរថាចាស់ចាស់គាត់មុនសរសេរក្រិតមួយមួយបានគាត់វិភាគហើយបានគាត់អាចសរសេរបានមែនទេញោមណាញោមណាព្រោះមនុស្សស្រីគឺជា
ចំណាយមាត់ញាតដែរតែចេញទៅគឺចំណាយមាត់ញាតដែរបាទចំណុចទី23ជាមនុស្សស្រីຕົកដាក់អីវ៉ាន់ក្នុងពេលគួរຕົកអ្នកញោមជួយវិភាគរឿងហ្នឹងទៀតຕົកដាក់អីវ៉ាន់នៅពេលដែលគួរຕົកញោមអើយគួរនិយាយថាម៉េចអាຕົកដាក់អីវ៉ាន់នៅពេលគួរຕົកពេលខ្លះមនុស្សទៅពេញផ្ទះអត់ព្រមយកຕົកទេអានោះអាខោអាវក្នុងអាខោអាវក្រៅអីហ្នឹងនៅបយូរអានេះអានោះហ្នឹងនិយាយចឹងមកសុំទោសណានឹងនិយាយចឹងណាខ្ញុំសុំទោសនិយាយគ្នាហើយនៅហាលើពេញនោះចាប់ដល់មានមនុស្សមកចាប់ដើមឯងប្រមូលលើមុខមនុស្សណាធ្លាក់លើធ្លាក់ក្រោមធ្លាក់លើធ្លាក់ក្រោមហើយពេលហ្នឹងមិនគួរនឹងទុកដាក់ទេព្រោះគេមកពេញហើយមែនទេខ្ញុំខ្ញុំដែលទៅវត្តចំណាំចេះអាហ្នឹងក្រិតមនុស្សស្រីហើយនឹងលោកសង្ឃកន្លែងហ្នឹងដូចគ្នាទៅវត្តបើឃើញសពុតងូតហាលក្រហមប្រងព្រាតពេញកត់ហើយទាំងភៀវមកអត់ព្រមយកទៅຕົកអាហ្នឹងលោកសង្ឃនឹងខាតវិន័យដែរឃើញទេញោមដូចមនុស្សស្រីចឹងភៀវមកពេញផ្ទះចាប់ផ្ដើមឯងទៅយកអាហ្នឹងមកຕົកអាគេមុនមកអត់ព្រមយកຕົកហើយទេឃើញទេញោមមួយទៀតដែលភៀវមកចាប់ផ្ដើមហ៎ចាប់ផ្ដើមຕົកដាក់ຕົកដាក់រៀបចំសួរគេធ្វើដូចគេសកម្មមកហ៎ដើម្បីឲ្យញាតថែគាត់នឹងសកម្មណាស់ប៉ុន្តែអាហ្នឹងអត់ត្រូវទេរៀបទុកដាក់ឲ្យហើយមុនពេលដែលមនុស្សមកមែនទេញាតខ្ញុំដូចនៅក្នុងក្រិតហ្នឹងថាទុកដាក់ឯវ៉ាន់ក្នុងពេលដែលគួរទុកពេលណាស្ងប់ស្ងាត់ទុកទៅស្រួលមែនទេញាតខ្ញុំណោះយល់ទេញាតខ្ញុំយល់ទេអើចំណុចមួយទៀតទី24ជាស្ត្រីធ្វើដំណើររៀបរយរៀបចំល្អចឹងមុនទៅណាគេរៀបរយអស់ហើយនៅប្រុសយើងមិនសូវមិនឯងពឹងតែមនុស្សស្រីឯងចឹងមនុស្សស្រីមុនចេញដំណើរទៅណាស្រីក៏មិនភ្លេចដែរយ៉ាងហោចណាស់ក៏មានបាយកញ្ចប់ក៏វិចដែរមែនទេញាតិញោមណាហ្នឹងចឹងគេរៀបរយអស់ហើយចឹងជាមនុស្សស្រីបែបនេះគេហៅថាមនុស្សស្រីត្រូវក្រិតឥឡូវក៏យើងក៏គួរមានដូចគ្នាដែរមិនមែនបានទេច្បាប់ពីអតីតកាលមកនៅពេលឥឡូវនេះអត់ត្រូវឥឡូវក៏គួរមានដែរចេញដំណើរទៅណាក៏យើងគិតច្បាស់លាស់ដែរសោចាក់នៅបិទភ្លើងនៅកាច់បរ៉ែតនៅរៀបចំបាយជ្រូកបាយទាបាយមាន់បាយឆ្កែឆ្មាអីហើយនៅអាហ្នឹងក៏គិតចឹងដែរមែនទេញាតិញោមអញ្ចឹងបើនៅតែមនុស្សចាស់គាត់និយាយមកវាអត់ខុសទេត្រូវតែរៀបចំរៀបរយពេលដែលយើងធ្វើដំណើរទៅណាមួយមួយមែនទេញោមចំណុចមួយទៀតចំណុចទី25ជាស្ត្រីធ្វើដំណើរតុបតែងដោយសំរុំណែញោមតុបតែងហ្នឹងតុបតែងខ្លួនណាយល់ទេញោមសំរុំយើងអត់ប៉ុន្តែតុបតែងរបៀបអ្នកអត់ឲ្យសំរុំក៏មកដេញលេងកូនមួយធ្វើខ្លួនដោយប្រហែលម៉ែយើងហើយហើយសម័យនោះមិនអីទេបើសម័យនេះមិនបងឯងឥឡូវលែងនាំអូនទៅស៊ីកាមួយគ្នាហើយទៅអាមិនមកគេសួរទៅប្រពន្ធហើយបងឯងទៅប្រពន្ធងាប់ឲ្យស្មាបងណានេះទៅចាស់ចាស់មែនអញ្ចឹងញោមអញ្ចឹងបែបបាល់ម្ដងទៅតម្នាក់ឯងហូតឡប់មកវិញមិនដឹងដុបមិនអីបើអត់ចេះតែឯងខ្លួនអីផងអញ្ចឹងអាហ្នឹងតើចេះដែរញោមមែនទេញោមញោមតើចេះតែឯងដែរកូនកំមុំអញ្ចឹងដែរណាតែឯងស្អាតស្អាតដោយប្តីយើងនឹកឃើញអូប្រពន្ធអញទៅណាក៏សំទៅណាក៏សំ
គេសួរទៅអូយប្រពន្ធឯងដូចស្អាតម៉េះអានោះសុបាយចិត្តណាស់អាពេលគេថាអញ្ចឹងហើយដល់គេទៅប្រពន្ធហ្នឹងក៏ម៉ែហ្នឹងដូចតាំងធំម៉េះលឺអញ្ចឹងមកដូចស្អប់ម៉េះអានឹងអានឹងអាស្រ័យចឹងដែរចឹងបុរាណប្រាប់ចឹងដែរណាក្នុងក្រិតហ្នឹងតលតែចេះតបតែងខ្លួនឲ្យសំរម្យណាញាតិញោមទី26ជាស្ត្រីដែលអៀនខ្លួនចឹងត្រូវមានខ្លួនជាទីខ្មាស់ណាជាហិរិមានខ្លួនជាទីខ្មាស់ចេះអៀនចេះក្រែងចេះរអាចេះខ្មាស់ខ្លួនឯងនៅចំណុំចំណោមមនុស្សឬក៏ទៅណាទៅណីក៏ចេះអៀនមែនទេញាតិញោមណាចេះអៀនយើងដឹងហើយពាក្យតាអៀនហ្នឹងញាតិញោមយល់ហើយទី27ជាស្ត្រីបរិភោគក្រោយប្តីចឹងតើប្តីហូបមុនទៀតដូចតាំងធំញោមមែនទេណាអត់ទេយើងកុំឲ្យប្តីហូបបើហើយប្តីចាប់ដើមហូបមុនចាំយើងហូបតាមក្រោយកុំហូបមុនប្តីចឹងហ៎ញោមមែនមានបានទេដល់ឲ្យប្តីអង្គុយលេបទឹកមាត់ប្តីឲ្យស៊ីស៊ីអញលេបទឹកមាត់ហ្នឹងមិនមែនទេប្តីឲ្យហូបឲ្យមុនចាំយើងហូបតាមក្រោយលោកសង្ឃឥឡូវមានវិន័យនឹងដូចគ្នាអាត្មាចង់ប្រាប់ញាតិញោមប្រធារៈអ្នកបុស្សមុនត្រូវតែពោមបាយក្នុងមាត់បានអនុធារៈហូបបាយឆាន់បាយតាមក្រោយញោមចំណាំមើលទៅវត្តចឹងដែរកូនចៅអាត្មាទាំងអស់បាទអាត្មានិងព្រះអង្គភិនវិធីមិនតាន់ដាក់បាយក្នុងមាត់ទេលោកអត់ហ៊ានឆាន់មុនទាំងអស់មិនត្រូវអញ្ចឹងថាវិន័យត្រូវអញ្ចឹងគឺគេគោរពមហាធេរៈតែមហាធេរៈឆាន់មុនទៅបានអនុធេរៈឆាន់បន្តមិនអញ្ចឹងឯងអ្នកបួសកុំថាអាត្មាជាថាញោមណាធ្លាប់បួសខ្លះញោមប្រុសក្រោយមិនធ្លាប់បួសហ៎ណាញោមមានញោមប្រុសណាធ្លាប់បួសហ៎ហេតាដល់ធ្លាប់បួសហើយញោមធ្លាប់បួសហ៎អត់ទេអញ្ចឹងសាកសួរគ្នាអ្នកធ្លាប់បួសគឺតាល់តែមហាធេរៈឆាន់មុនទៅបានអនុធេរៈឆាន់តាមក្រោយតែមិនមែនឆាន់ឲ្យហើយទេគេដាក់ក្នុងមាត់ឲ្យបានស្លាប់ព្រាទៅហើយទាំងស្មងមកអញ្ចឹងប្តីឲ្យប្រពន្ធយ៉ាងណាប្តីគេហូបមុនបានប្រពន្ធហ្នឹងគេហូបតាមក្រោយប៉ុន្តែបើហូបតាមក្រោយតែឲ្យហើយមុនប្តីទៀតនេះវាមានអាច្បាប់អញ្ចឹងឯងក្រិតអញ្ចឹងឯងញោមហូបក្រោយប្តីតែហើយមុនប្តីដេកក្រោយប្តីតែភ្ញាក់មុនប្តីញោមធ្លាប់លើដែរពាក្យហ្នឹងលាប់លើហ៎នឹងម៉ែឪយើងទូមានអញ្ចឹងដែរមែនទេញាតិញោមណាហ្នឹងហើយទី28ជាស្ត្រីបានន័យថាជាស្ត្រីធ្វើអីហើយមុនទាំងអស់សម្រាប់ប្តីហ៎ញាតិញោមនឹងបានន័យថារៀបរយហើយទាំងអស់អញ្ចឹងបានថាពេលខ្លះត្រូវខោអាវក៏រៀបរយឲ្យគេអូហត់ណាញោមអត់ឲ្យគេហើយបើចាប់បើស្ដាប់តាមច្បាប់នឹងមកដូចពិបាកដូចហត់ណាអញ្ចឹងអាត្មាមិនចង់ហ៊ានទេបើញោមចូលបខំវាហត់ណាស់ស្ដាប់មើលទៅណារៀបរយគេទាំងអស់ស្អីក៏ហើយណាបាទទី29ជាស្ត្រីដេកក្រោយប្តីគេណានេះដេកក្រោយទី30ជាស្ត្រីភ្ញាក់មុនប្តីគេណាត្រូវភ្ញាក់មុនណាទី31ជាស្ត្រីធ្វើបុណ្យទានជាដើមអចង់ក្រោយចង់បញ្ចប់មែនធ្វើបន់ទៀនជាដើមកុំកណាញ់ពេកកុំលេងតបៀចឹងប្រាប់អញ្ចឹងណាធ្វើទៀនធ្វើបន់កុសលណាញាតិញោមញាតិញោមអើយអញ្ចឹងបើយើងសរុបវិភាគមកវិញពាក្យថាក្រិតនៅស្រីវិន័យនៅលោកសង្ឃគឺអញ្ចឹងហើយបើយើងវិភាគទៅលើក្រិតក្រមនេះ
យើងមិនអាចអនុវត្តបានទាំងអស់ទេប៉ិនគ្រាន់តែយើងដឹងថាពីបរមបរាណស្ត្រីខ្មែរគឺអញ្ចឹងហើយគឺធ្វើអញ្ចឹងហើយហើយលោកសង្ឃអញ្ចឹងដែរលោកសង្ឃគឺត្រូវវិន័យអញ្ចឹងបើថាខុសវិន័យញាតិញោមលែងបូជាលែងជ្រះថ្លាលែងបដិបត្តិមែនទេញាតិញោមស្ត្រីអញ្ចឹងបើថាខុសក្រិតប្តីមិនសូវຕົកចិត្តប្តីមិនសូវសុខចិត្តអញ្ចឹងសរុបមកវិញធម្មទេសនាអាត្មាថ្ងៃនេះនិយាយអំពីបុកថ្មិញបំពេញលក្ខវាមានល្វីងវាមានជូវាមានចត់វាមានប្រៃអញ្ចឹងមានតែអ្នកទាំងពីរហ្នឹងទ្រាំសុខចិត្តឲ្យសើចច្រើនជាងយំណាញោមណាណាលោកប្រុសលោកប្រុសលឺលោកប្រុសអេលោកស្រីអញ្ចឹងណាលោកស្រីហ្នឹងហើយអញ្ចឹងបានន័យថាធ្វើម៉េចបើចង់ឲ្យសើចច្រើនជាងយំតើតាលោកស្រីហ្នឹងកុំងក់ងោច្រើនពេកដែរហើយលោកប្រុសអញ្ចឹងដែរបើគេងក់ងោទៅតាមលួងគេដែរណាយើងធ្វើម៉េចបើគេងោយើងលួងក៏វាមិនកើតហើយលោកស្រីអញ្ចឹងដែរបើបានគេលួងកុំងោរហូតណាអញ្ចឹងឯងញោមញោមខ្លាំងងោរហូតញោមស្រីងក់ងោងក់ងោណាស្រីងោរហូតអាគេតាមលួងដល់គេឈប់លួងឯងចាប់ដើមធ្វើម៉េចគេលែងស្រឡាញ់យើងហើយគេឃើញអ្នកផ្សេងនឹងល្អហើយប៉ុន្តែឯងងមួយថ្ងៃង20ដងហើយឲ្យលួងហ្មងទៅអត់មានរស់ស៊ីអីគិតឲ្យវាងរហូតហ្មងអញ្ចឹងយើងវិភាគរឿងហ្នឹងដែររឿងបុកថ្មិញបិញលាក់អញ្ចឹងអាត្មាគិតថានៅធរច្រើនទៀតណាទេមិនអស់ទេញោមឡងមួយម៉ោង3នាទីហើយចាំញោមណាកាថ្ងៃក្រោយទៀតថាមកទេទៀតញោមណាបើអញ្ចឹងប៉ុណ្ណឹងចោះការសំដែងធម្មបលែងថាទេសនាហើយដល់ល្បន់ថាទេសនាភាសាខ្មែររបស់ទេនវានអញ្ចឹងដូចគ្នាការក៏ទេសនាបន់ក៏ទេសនារស់ស្រួលថាម៉ែនេះញោមញោមអញ្ចឹងទេសនាមកនោះកុំទៅប្រទេនវានចង់និយាយបល័យទេសនាណាលោកចាស់ហើយបើចង់និយាយខ្មែរប្រទេនវានហើយបើសិនជាមិនចង់ថាប្រទេនវានថាបដៅព្រៀនបដៅនឹងទេសនាហើយឥឡូវដើម្បីកុំឲ្យខាតពេលយូរអាត្មាក៏តាំងពីចូលឆ្នាំហើយមកផ្អាកទទួលទេសនាគ្រប់រូបបុណ្យទាំងអស់ឥឡូវតែជាប់រៀននៅភូមិមរតបាលអញ្ចឹងទៅផ្អាកសិនតែដោយសារជាប់មាត់ជាប់ពាក្យញោមនិមន្តនឹងមុនអញ្ចឹងទៅមកទេសសូមឲ្យញាតិញោមទាំងឡាយដែលធ្លាប់ទេទៅមុនក្រោយចូលឆ្នាំកុំច្នៃគេមានខ្សែអីឯងបានគេទទួលឯងអត់ទេជាប់មាត់ជាប់ពាក្យមុនអ្នកមកក្រោយនេះសិតតែអត់ទាំងអស់អញ្ចឹងឥឡូវទេសញោមណាញាតិញោមសុខសប្បាយទេអត់អីទេអើហើយទេសនាមង្គលការអញ្ចឹងសុំ20ទោសឲ្យហើយថ្មអត់មានបទពិសោធន៍ធ្លាប់ការទេកំឡោះយូរហើយចាញាតិញោមជួយគិតមើលបើដួបួសអាយុ3ដល់ឯ3ដល់មានដឹងខ្យល់ទេអត់ផងឥឡូវ37
អីកំឡោះរហូតមិនដែលកាម្ដងទោះ37ក៏នៅតែកំឡោះដែរណាកំឡោះចាស់ណែញោមអញ្ចឹងបើទេសទៅក្រែងចំណុចខ្លះវាមិនសមហើយព្រោះយើងមិនដែលកាមកបដៅគេអ្នកកាឃើញទេឃើញរៀងឆ្កងហ៎ញោមឆ្កងណាយើងអត់ដែលកាស្រាប់តែមកបដៅគេបដៅអ្នកកាអញ្ចឹងប្រកបណាស់នឹងមានខុសហើយវាមិនសមវាមិនតំណងអញ្ចឹងទេបើមិនសមមិនតំណងសុំពុទ្ធបរិស័ទអភ័យទោសទុកឲ្យហើយលោកអាចារ្យបើថាចំណុចណាមិនត្រូវជួយកេះកេះតិចមកតែនេះថាចេះបានត្រូវនឹងលោកចាអ្នកធ្លាប់មានបទពិសោធន៍ប៉ុន្តែបើតាមទ្រឹស្ដីពុទ្ធសាសនាគឺនិយាយអំពីរឿងនាងវិសាខាដែលការហើយទៅទៅនៅខាងប្ដីស្រុកឥណ្ឌាសម័យនោះហើយមុននឹងទៅហ្នឹងឪពុកបដៅច្រើនណាស់បដៅច្រើនតែចឹងទៅយើងចេះតែបានឱកាសយកពាក្យបដៅរបស់នាងវិសាខាហ្នឹងយកមកចែករំលែកគ្នាក្នុងនាមយើងអ្នកកាន់ពុទ្ធសាសនាដូចគ្នាបដៅនោះបដៅមហាបដៅហើយហើយឲ្យកូននឹងទៅនៅខាងគេនឹងឲ្យគិតផងមានច្រើនចំណុចណាបើអាត្មាទេមិនអស់ទុកឲ្យអាចារ្យគេអ្នកទេចាគេអាចារ្យកាមានចំណុចព្រោះមួយកំណងភ្លើងក្រៅចូលមកក្នុងហើយចំណុចព្រោះមួយទៀតកំណងភ្លើងក្នុងចេញទៅក្រៅឃើញទេព្រោះញាតិញោមយុទ្ធការហើយញាតិញោមព្រោះហេព្រោះប្រើប្រើណាកំណងភ្លើងក្នុងចេញទៅក្រៅកំណងភ្លើងក្រៅចូលមកក្នុងឃើញទេបានន័យថាប្តីប្រពន្ធពីរនាក់តែយើងបដិញ្ញាតាំងចិត្តថាចូលរោងការហើយបានន័យថាយើងព្រមទាំងអស់គ្នាមែនទេអ្នកទាំងពីរចាណែមែនទេអ្នកទាំងពីរហ្នឹងហើយខាងស្រីក៏ព្រមខាងប្រុសក៏ព្រមហើយដល់ញោមព្រមហើយទេទៅមុនអាត្មាអាត្មាព្រមទៀតបាទអញ្ចឹងឥឡូវញោមទាំងពីរព្រមគ្នាហើយបើសិនជាយើងដាក់ចិត្តតែចូលរោងការហើយព្រមយកទាំងរឿងល្អព្រមយកទាំងរឿងអាក្រក់ពួកមនុស្សយើងណ៎ណាល្អឥតខ្ចោះអត់មានទេឥឡូវថាជួនកកដាល្អឥតខ្ចោះប៉ិនបណ្ឌិតឲ្យច្បាស់ណាវះចកេះពីរដងប្រយ័ត្នច្រឡំមែនទេញោមណាវាអត់មានណ៎ណាឥតខ្ចោះទេបើឥតខ្ចោះហ្នឹងក៏អត់មានទេអូលីឧទាហរណ៍ថាមនុស្សដែលខ្ញុំស្រឡាញ់ខ្ញុំគិតថាអ្នកនឹងគឺជាអ្នកល្អឥតខ្ចោះមែនឃើញមុខគ្នាម្ដងម្កាលឥតខ្ចោះតែបើពេលដែលយើងមករស់នៅជាមួយគ្នាហើយអាឥតខ្ចោះនឹងឃើញហើយ
សួរយាយយាយអ្នកធ្លាប់ការហើយដឹងចឹងហើយយាយត្រូវហើយយាយអូបើត្រូវជួយថាត្រូវបើសម័យដើមអាត្មាមានតាម្នាក់មិនដឹងថាគាត់ភូតឬបើភូតភូតតាមតាហ្នឹងតាហ្នឹងគាត់នៅភូមិចាខាងលិចវត្តប្រាសាទនាងខ្មៅបើលើដើរលេងរួចអាយុ94ហើយគាត់ថាកាលពីមុនបើចង់ស្រឡាញ់អ្នកណាក៏អត់បានដូចចិត្តដែរគាត់តាមស្រឡាញ់កូនកំងគេហ្នឹងគាត់តាមតាមពេកប៉ិនដល់តែតាមស្រឡាញ់គេឯនោះម៉ែអើយកមកឲ្យឯនេះចឹងតាមមិនខ្មិចក៏មិនបានដែរប៉ុន្តែដល់ទៅពេលបំណាច់នៃការស្រឡាញ់ក៏ថាមិនបានធ្វើអីឲ្យតែឃើញតែផ្ទះក៏សប្បាយចិត្តដែរបើថាមកតែកាលនោះរឿងតាផ្សេងតាមអត់បានតែឥឡូវគេតាមបានណាកាលមុនម៉ែទុកឪពុកដាក់ណែឥឡូវនេះសឹងតែ 90% ហ៎គឺកូនគេអ្នកទុកដាក់ខ្លួនគេត្រូវគ្នាឲ្យហើយញ៉ែគ្នាឲ្យហើយតើតំណាក់តំណងគ្នាហើយហើយចាំប្រាប់ម៉ែឪម៉ែឪព្រមតាមនេះបាទសុំនិយាយថាមិនមែនទាំងអស់ទេណាមកថាស្ទើរតែ 90% មានពេលខ្លះគេត្រូវទៅគ្នាអស់ហើយគេនាំគ្នាមកប្រាប់ម៉ែឪត្មោះគេត្រូវគ្នាអស់ហើយអញ្ចឹងបានន័យថាពីមុនតាម្នាក់ដែលនិយាយប្រាប់អាត្មាហ្នឹងគាត់ថាខំស្រឡាញ់អ្នកនេះបើបានបានអ្នកនោះអត់ព្រៀនទុកព្រោះតាមម៉ែតាមឪឥឡូវនេះត្រូវតាមខ្លួនឯងម៉ែឪតាមយើងវិញឥឡូវនេះញាតិញោមមានបានអានសភុឬក៏ស្ដាប់រឿងសបិននិមិត្តទាំង16របស់ព្រះបាទបសេនតិកោសលមានសបិននិមិត្តមួយនោះថាមេកោបើដោះកូនគោលោកចាស់ធ្លាប់លឺហ្នឹងញាតិញោមធ្លាប់លឺហ្នឹងមេកោបើដោះកូនគោត្រង់នឹងដែលថាអំណោះកាលទៅមុខមិនមែនកូនគោបើដោះមេគោទេគឺមេគោបើដោះកូនគោចឹងបានន័យថាអំណោះពីនឹងទៅមុខម៉ែឪលែងសូវខ្លាំងហើយថ្នមកូនថាម៉េចអូខេព្រមតាមបើមិនព្រមមែនអត់ម៉ែឯងខ្លាំងម៉ែឯងបិលឥឡូវខ្នងគេថាខ្ញុំត្រូវការស្រឡាញ់គ្នាជាប្តីប្រពន្ធអើយកទៅកូនយកទៅយកទៅម៉ែឯងឆាត់បានចៅយកទៅយកទៅបើប្រកែកគេមិនបានព្រោះឥឡូវតែប្រកែកមិនស្រួលងាប់ក្មេងគេឥឡូវគេសាហាវអញ្ចឹងតាំងមកងាប់ឯងបងងាប់3 4គូអីយើងឃើញចឹងហើយអះយោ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 
តែគ្រាន់តែម៉ែផ្ដាំឪផ្ដាំតែបើខុសខុសគ្នាឯងណាបើត្រូវត្រូវគ្នាឯងកុំខុសមកបន្ទោសម៉ែកុំខុសមកបន្ទោសឪឲ្យសោះអាហ្នឹងនិយាយឲ្យហើយហើយបើយើងខ្លាំងមួយគេមិនបានទេព្រោះមេគោគេទៅដៅដោះកូនគោហើយត្រូវថ្មងគេត្រូវលួងគេត្រូវធ្វើអីហ្នឹងគឺថាថ្នាក់ថ្នងតាហ៊ានមាត់តូចមាត់ធំដាក់គេក៏វាមិនសូវស្រួលដែរចាស់ហើយនោះមែនមែនញោមយុទ្ធការចឹងមែនទេបើនេះកុំជាថាមែនហ្នឹងហើយអញ្ចឹងត្រឡប់មកវិញសម្រាប់ចិត្តគ្នាឯងឲ្យច្បាស់ចាំចូលរោងការបាទអាត្មានិយាយភាសាមួយអាក្រក់ស្ដាប់តិចអាត្មាថាស្រឡាញ់គ្នាអូវាច្រើនឆ្នាំតិចទៅឈ្លោះក៏ដល់ជេរក៏ដល់ឈ្លោះហើយបើឈ្លោះហើយបើថាយកបានយកបើយកមិនបានអើតោះមួយទៅជើងមួយទៅត្បូងអត់បញ្ហាមែនទេញោមតោះឈ្លោះគ្នាហើយទៅមើលចិត្តគ្នាហើយទៅហើយបើថាយកបានយកនេះកុំអារបៀបកូនមួយកូនពីរចាប់ដើមលេងគ្នាអាហ្នឹងអត់សូវល្អទេណាញោមហេតុអីបើលេងគ្នាស្មាប្រាំហូតលេងឲ្យហើយមិនទាន់មានកូននិយាយចោលហើយហ្មងអក្រក់អក្រក់ជិលនេះបើជ្រុលលេងគ្នាបិណ្ឌថ្មមកនេះមិនមែនបំណងឲ្យលេងគ្នាទេមកបដៅតាបញ្ញោមអ្នកនិមន្តដល់មុនមកទេសនាមកប្រទៀនអាវាតប៉ុន្តែប្រទៀនអាវាតហ្នឹងដូចបដៅដូចគ្នាណាជ្រុលតែលែងលែងឲ្យហើយកុំទាន់មានកូនទៅទៅណាទៅដល់បើថាលែងប៉ុន្តែមុននឹងដាក់ចិត្តថាលែងគិតសិនវីដេអូច្រើនណាស់ថតកាមេរ៉ាក៏មានទូរស័ព្ទក៏មានហើយស្លាប់នោះក៏មានដែរមុននឹងលែងយករូបថតមកមើលសិនកុំមើលគ្នាឯងពីរនាក់មើលមនុស្សមកកកោកមកសិនគេហត់ទៅណាងងយើងពីរនាក់បាននៅជាមួយគ្នាណាម៉ែឪបងប្អូនហត់ណាស់ហើយទៅយកសម្បត្តិការយកទៅហៅគេដល់ផ្ទះហ្នឹងមិនមែនស្រួលប្រមាណទេណាកាលមុនស្រួលឥឡូវនេះអត់ទេគេញឹមមែនប៉ុន្តែគិតក្នុងចិត្តកាទៀតដែរអញថាចូលឆ្នាំហើយវាស្ងាត់កាចូលឆ្នាំហើយកាទៀតកាលមុនញឹមឥឡូវញឹមណាស់ប៉ុន្តែក្រោយទទួលសបត្តិកាមុខកញ្ញូវមែនទេយាយនេះអូនតើពេលមង្គលការហឺហាសប្បាយស៊ីផឹកខាខាយកាយចិត្តអត់ព្រួយគិតថាបានគ្នាក្រំជាជំនួយភ្លេចគិតថែមួយព្រួយស្មើខាន់10ឃើញទេញោមអញ្ចឹងថែមួយស្មើខាន់មួយទៀត10ហើយពីរ10ហើយ10ហើយដំបូងខាន់5សួរយាយយាយបើមិនជឿខ្សឹបសួរតាតាខណ្ឌ5ណាយើងហ្នឹងយើងខណ្ឌ5ណារូបខណ្ឌ1វេទនាខណ្ឌ1
សញ្ញាខណ្ឌ1សង្ខារខណ្ឌ1វិញ្ញាណខណ្ឌ1 5អាត្មាមាន5ញោមមាន5ញោមអើយចឹងមែនទេ5មែនទេ5អាត្មា5ញោម5ហើយយើងពោលហ្នឹងពោលថាម៉េចទុកណាស់លោកអើយលោកទុកណាស់លោកខណ្ឌ5អើយទុកណាស់លោកអត់ទេកុំមកប្តឹងលោកលោកក៏វេទនាដូចគ្នាទេគ្មានណាលោកជាងណាទេព្រោះ5ដូចគ្នាមែនមែនទៀតញោម5ដូចគ្នាទេរូបខណ្ឌ1វេទនាខណ្ឌ2សញ្ញាខណ្ឌ3សង្ខារខណ្ឌ4វិញ្ញាណខណ្ឌ5 5ដូចគ្នាណាកុំមកពោលថាទុកតែឯងហើយកុំមកដាក់ចោលដាក់លោកទុកណាស់លោកលោកអើយលោកអត់ទុកទេលោកទុកលោកគ្នាដែរប៉ុន្តែកាលណាលោកមិនដែរស្រ័យតែទុកណាស់ប្រសិទ្ធណាស់តែញោមស្រ័យទុកណាស់លោកលោកអត់ដឹងទេលោកក៏ទុកដែរ5វេទនាប៉ុណ្ណឹងឥឡូវញោមថែម5ឃើញទេជីវិតសត្វលោកកើតមកព្រោះកម្មរស់ច្រើនខែឆ្នាំចូលចាំទុកនៅអបប្រុងបិទភៀកុំឲ្យល្ងងខ្លៅសងគុណណៃអោនោះទៅប្របីឃើញទេចំណងមេបារៀបការកូនចៅអញ្ជើញញាតិផៅឲ្យពអឲ្យជ័យស៊ីផឹកសบายចាយប្រាក់ចងដៃធ្វើការដោះថ្ងៃចងដៃតការមួយចឹងមកអាត្មាទៅឲ្យសបុតទៅញឹមប៉ណ្ណមកខែនឹង4 5រោគចប់ប៉ុន្តែយើងត្រូវមើលមុនឈោះគ្នាមុនលែងគ្នានេះអាត្មានិយាយមិញនេះថាបើលែងលែងតមានកូនហេតុអីចាំតិចទៀតអាត្មានិយាយប្រាប់ហើយអីធំដល់ជើងហ្នឹងបត់ចេះប្រែអញ្ចឹងទៅតាមដឹងទេព្រោះមុនអាត្មាមកទេគ្មានបាន10នាទីចប់ទេអន់ណាស់មកដល់និយាយគ្នាហើយត្រាំមកទេអូរឿងថ្ងៃក្រោយកុំឲ្យមុនមកទៀតទេផ្ដាច់ម៉ួយណាម៉ោងនេះឥឡូវយើងគិតថាមុននឹងលែងយករូបថតមកមើលយកវីដេអូមកមើលមានម៉ែមានឪមានយាយមានតាមានបងមានប្អូនមានមីងមានមៀមានសាច់ញាតិគេហត់ណាស់ណាតាំងថ្ងៃចូលរោងដល់ថ្ងៃកាហត់ណាស់ដើម្បីតែយើងពីរនាក់គេហត់ណាស់អញ្ចឹងឆ្លោះគ្នាល្មមល្មមសម្រួលអាណិតគេខំមកសម្រួលអាណិតបំផុតជួនកាកដានេះហ្មងខំមកទេមុខឲ្យញឹមនឹកឃើញថាញោមញោមមានសេរីសួស្តីទេបដៅស្រាប់ដល់វីដេអូនោះវាសល់នេះគេថតហើយហ្នឹងវាសល់មួយឆ្នាំក្រោយយកមកផុសលេងទៀតបើមិនអញ្ចឹងយកមកចាក់ live ម្ដងទៀតគេទេមកប្រាប់ដូចគុណណាចាក់ស្អីគេលេងគ្នាបាត់អីប្តីប្រពន្ធគេហ្នឹងនេះវាខ្មាស់គេត្រង់ហ្នឹងមែនទេយល់ទេណាញោមណាចាំបាត់មកតាកាដែលមុនអាត្មាទេសិតទៅត្រូវធៀមខ្លួនហើយអត់មានលែងគ្នាផុយផុយទេហើយបើលែងទេទៅប្រាប់ផងអាត្មាលុបវីដេអូនឹងចោលបើកុំឲ្យយកមកចាក់ដដែលខ្មាស់គេណាញោមតើប៉ណ្ណឹងមើលទាំងអស់ហ្នឹងណាហត់ខ្លះកុំដឹងបីតែយើងពីរនាក់ឆ្លោះគ្នាបន្តិចលែងណាលែងប៉ណ្ណឹងមានអីប៉ណ្ណឹងមានអីអីចុះផុយណាស់ម
មិនមើលអ្នកណាខ្លះហត់ដោយសារយើងអាហ្នឹងត្រូវគិតទី2បើមានកូនហើយកុំលែងបើចង់លែងកុំលែងទ្រាំសិនទ្រាំទៅធ្វើម៉េចបើមានទៅហើយណាហេតុផលច្រើនណាស់ណាញោមកូនកើតមកឧទាហរណ៍ពីរនាក់ឬម្នាក់ម៉ែមានប្តីទៀតឪមានប្រពន្ធទៀតតែកូនមួយនឹងវាយ៉ាងម៉េចយើងមិនអីទេប៉ុន្តែកូនវាខ្មាស់គេណាញោមរឿងនេះមានសឹងគ្រប់តែភូមិនោះបើអាត្មាអ្នកទេសជាដើមស្មានស្អីចឹងអ្ហ៎ម៉ែទៅយកប្តីក្រោយមួយទៀតអត់អោយហៅឪម៉េចបើមិនមែនឪឯងផងឃើញទេញោមកូនណាហៅឪអត់ហៅឪទេហៅតាពូនឹងពេកផងពូស្មាអត់ហៅឪម៉ាជាតិនេះអត់មានឪហៅគេទេស្មានិយាយឲ្យមែនតើឲ្យញោមបានយល់អត់មានឪហៅអញ្ចឹងពាក្យឪមួយម៉ាត់មួយជាតិនេះគ្មានទេគ្មានលឺពាក្យនឹងចេញពីមាត់ថ្មហៅឪទេអត់មែនទេព្រោះអញ្ចឹងដោយសារតែចាស់ចាស់មិនខឹងគាត់ទេប៉ុន្តែមុននឹងធ្វើអីត្រូវគិតព្រោះមនុស្សដែលកើតមកមិនមែន3ខែងាប់ទៅវិញទេណាញោមបើមនុស្សហ្នឹងអាយុ80ឆ្នាំរឿងហ្នឹងវាជាប់80ឆ្នាំបើរឿងហ្នឹង80ឆ្នាំសម្រាប់យើងតែក្រោយពេលដែលយើងងាប់ទៀតនៅរឿងហ្នឹងបន្តទៀតគេថាណែតាឯងអញស្គាល់កាយវហ្នឹងគេឯងងាប់បាត់នៅនិយាយរឿងឯងទៀតអញ្ចឹងបានទេណារឿងយកគ្នាហ្នឹងបើអត់សម្រេចច្បាស់លាស់កុំការបើមិនណាច់នឹងការបើជ្រុលលែងលែងតន់មានកូនតែបើមានកូនកុំលែងធំសិននៅនិយាយគ្នាសិននៅអត់អោននៅគ្នាសិននៅដល់ពេលឪយកប្តីអត់ច្រឡំឪយកប្តីអាចារ្យអត់ប្រាប់ឃើញខុសហ្នឹងឪយកប្រពន្ធទៀតម៉ែយកប្តីទៀតឥឡូវសួរថាកូនមួយហ្នឹងនៅមួយអ្នកណាហេនៅមួយឪឪគេស្រឡាញ់គេចង់យកទៅនៅហ្នឹងតែបើទាស់ប្រពន្ធក្រៅម៉ែចង់បានយកមនុស្សតែបើទាស់អាប្តីក្រៅឃើញទេវាអត់វាអត់លះនិយាយទៅវាអត់លះមែនទេញោមអត់លះហើយដល់ពេលយើងមានកូនជាមួយនឹងប្តីក្រោយយើងមានកូនជាមួយប្រពន្ធក្រោយណែអាកូនដើមហ្នឹងគឺត្រូវរំជាឆ្ងាយជាងអាកូនដែលកំពុងតែរួមរស់ជីវិតប្តីប្រពន្ធហ្នឹងហើយហើយកុំមកអះអាងថាអត់ទេអត់ទេអាត្មាអត់ជឿអាត្មាអត់ជឿទេព្រោះអាត្មាឆ្លងកាត់អាត្មាមិនជឿហើយអំណះអំណាងច្រើនណាស់ញាតិយកដឹងអាត្មានិយាយនេះអាត្មាមានអំណះអំណាងច្រើនណាស់តើដែលពេលនៅជាមួយម៉ែមិនកើតនៅជាមួយឪមិនកើតយកទៅនៅជាមួយយាយយកទៅផ្ញើយាយយាយអត់អីអញ្ចឹងប្រសាទនាងខ្មៅណាញោមណាហេហេហេបានស្មាតដឹងអញ្ចឹង2012មកដល់ឥឡូវញោមគិតឆ្នាំមកប្រហែលឆ្នាំហើយ10ហ្នឹង10ហើយមួយឆ្នាំ300ជាងអីសួររឿងហ្នឹងបើរឿងបែបនេះក្រាន់តែសម្ភារលោកប្រហែលជា 80% ដែលលោកអញ្ចឹង
មានលោកខ្លះឲ្យយកទៅនៅឲ្យនឹងវាយថែមទៀតវាសវ័នពេលខ្លះមិននៅជាមួយម៉ែអាម៉ែមានប្តីក្រោយអាប្តីក្រោយវាយកូនហ្នឹងទៀតអញ្ចឹងមើលទៅដូចបង្កើតផ្ញើយាយយាយរស់ស៊ីទៅហោងចាក់អង្កើតប្រសាទនាងខ្មៅសាទនាងខ្មៅដល់ពេល10ឆ្នាំអង្គុយយកមកគិតណាញោមប្រមាណជា73,000អង្គបើបោកចូលគ្នាយើងវិភាគមើលញោមឆ្នាំខ្លះមិនមែន300ណាបើអាត្មាតែ3,000ចុះឆ្នាំខ្លះឡើង400ឆ្នាំខ្លះចង់500អង្គហើយគ្មានកូនអុកញ៉ាមួយទេសិតតែកូនអាញប់ទៅអស់កូនអ្នកមានគេមិនមកបុះសិតតែបែបអញ្ចឹងចឹងអាត្មាតៃកាកាស្រឡាញ់គ្នាកោក៏លោកលឿនម្លេះហើយដល់ទៅចង់បញ្ចប់ឯងឯនេះអត់ដឹងរឿងសោះគេយកមកផ្ញើអីឲ្យកំឡោះប្រមាណឆ្នាំទៀតបើយកមកភ្ញុករហូតអញ្ចឹងឥឡូវឆ្នាំនេះ300មិនតាន់បើកបវេសនកាលថ្ងៃទី8បានស្មាបើក300ហើយកូនសេះដែលត្រៀមបុះ50នាក់ទៀតអញ្ចឹងសរុបឆ្នាំនេះ350ហើយមកសាំមក50នាក់ហ្នឹងមានម៉ែមានឪយ៉ាងច្រើន10នាក់ឯងកាលពេលហ្នឹងស្អីចឹងសល់ម៉ែបាត់ឪសល់ឪបាត់ម៉ែអត់ខ្លះម៉ែឯងឪនៅទេបើវិញឪមួយយាយហើយសួរហេតុផលលែងគ្នាចឹងផ្ដាំមកហើយមានបទពិសោធន៍10ឆ្នាំហើយអញ្ចឹងកូនគេគេលែងគ្នាហើយឯងលែងគ្នាមកផ្ញើគ្នាអត់ដឹងខ្យល់ឯងនេះអាប្រពន្ធអត់មកក្របអញ្ចឹងដល់កូនគេហ្នឹងទៅណាយោមណាណាយោមណាហេតុផលមួយទៀតមិនមែនប៉ុណ្្នឹងទេយើងអត់មានផ្ដាល់ភាពកក់ក្ដៅឲ្យក្មេងហ្នឹងមកនៅពេលដែលយើងបែកគ្នាដើមពោតែមានម្លប់ពីរនៅពេលដែលយើងបាក់ដំពោមួយសល់លោកមួយអត់សក់ទេហើយគ្នានឹងលងាញោមលងាណាញោមណាដែលមានជីវិតអញ្ចឹងញោមយល់ណាលងាណាញោមឪមិនពេញតាឪម៉ែមិនពេញតាម៉ែឃើញណាមកដល់ម៉ែម៉ែទៅតល់ព្រោះម៉ែមានកូនទៀតជាមួយប្តីនេះមកដល់ឪឪទៅតល់ព្រោះឪមានប្រពន្ធទៀតជាមួយនឹងប្រពន្ធនេះអត់មានកូនទៀតជាមួយប្រពន្ធនេះឃើញទេទៅតល់ចិត្តជីវិតមួយហ្នឹងយ៉ាងម៉េចយើងវិភាគមើលមើលបើសិនយើងមានមនោសញ្ចេតនាអាណិតក្មេងបែបនេះយើងខ្លួនយើងត្រូវធ្វើខ្លួនឯងកុំឲ្យដូចខ្លួនយើងហ្នឹងមកញ៉ែនោមអើយញ៉ែនោមនេះអាត្មានិយាយបានអាត្មាប្រវត្តិរឿងអាត្មាអញ្ចឹងបានអាត្មានិយាយបានហើយអត់មានកក់ក្ដៅទេញោមបានអីចង់ក្រោយហ៎អើចង់នឹងចង់អើចង់មកនោះគ្រាន់តែវាយអាថ្មពិលនៅតូចចុះកាលមុនអាថ្មពិលប្រើអស់ភ្លើងលើទៅហាលហើយថ្មស្មាគេចោលតាទៅវាយយកអាស្នូលថ្មពិលយកមកគូចើមដល់តួយកគូពុកមកតែអានឹងបើស្រួលគូស្មាអានឹងគេសម្រាប់គូអានឹងតាវាយខ្ទេចអើចង់ដេញវាយឲ្យមកកណាត់តាងាកជុំវិញទៅពេលវាយនឹងវាយបំរត់ងាប់ចឹងបានថាមិនស្រួលទេញាតិអូនអ្នកទាំងពីរផ្ដាំមកហើយថាមិនស្រួលទេកុំឲ្យសោះអាណិតកូនណាហើយដល់ឲ្យហៅឪហៅម៉េចអត់ហៅអាត្មាមិនហៅបខំខ្លាំងអាត្មាទៅនៅមួយយាយទៅបងអើយអត់នៅ
ដល់ពេលឪចំសវងស្រែប្រំនឹងវាយម៉ែប្រំនឹងធ្វើបាបម៉ែហើយយើងទៅ9ឆ្នាំ10ឆ្នាំមកទៅ10ទៅធ្វើម៉េចអញ្ចឹងមានតែលុញក្របលុញអញ្ចឹងអស់ថ្ងៃនេះលុញក្របលុញញោមលុញក្របលុញទៅពីនអីជាងប៉ាងអស្អីដាក់តាមក្របស្ងាត់ឈឹងដាក់វាចង្អាយមកទៀតហ៊ាននៅក្បែរនេះចង់វាយម៉ែប្រាវស្ងាត់ឈឹងលោឡាទៀតដាក់មករត់ទៀតប្រាវស្ងាត់ឈឹងចឹងយូរទៅក៏ថាធានយើងរៀងធ្វើបន្តិចក៏ថាធានតែជីវិតនឹងថ្មនៅតែមិនសប្បាយចិត្តព្រោះថ្មគ្មានឪហាវចឹងប្រាំទាំងអស់ឲ្យតអ្នកការទាំងអស់បើលែងគ្នាលែងហើយអត់មានកូនទៅយកណាយកអណីទៀតទៅឲ្យមានកូនណាមានបានប្តីឯងប្រពន្ធឯងបើថាមានកូនហើយលែងគ្នានេះមិនទៅសុបាយចិត្តម៉ានទេហើយមកម៉ែខ្លួនឯងទៅយកប្តីទៀតហ្នឹងតាំងដំធូងរាល់ថ្ងៃឪទៅយកប្រពន្ធទៀតហ្នឹងតាំងដំធូងលឹកកូនហ្នឹងសួរតែសេចក្តីសុខទេអត់សុខទេហើយអាចារ្យស្រែកថាម៉េចជ័យអងជ័យចឹងឯងយោសួរអងសួរសោកសោកសោកស្អីមកលែងគ្នាអត្តនតេនេសរតេមកតាន់ទីឯណាទៅសុខអម៉េចណាយោណាទេចាស់ណាទេចាស់មិនមុនមកទេទៀតអត់ទេចឹងការណាទេចាស់គ្រាន់តែផ្ដាំថាមិនមែនជារឿងស្រួលជីវិតគូប៉ុន្តែក៏មិនត្រូវក៏បីរឿងរ៉ាវបន្តិចបន្តួចឲ្យញ៉ាំឲ្យញើដាក់គ្នាឲ្យឆ្លោះគ្នាមិនមែនជារឿងសេរីសួស្តីមិនមែនជារឿងសុភមង្គលមិនមែនជារឿងសេចក្តីសុខរវាងប្តីនិងប្រពន្ធទេណាញោមណាណាញោមណាមែនពីមុនគេមិនដែលមុនលោកទេការទេទៅមកលើអាឡានឹងដែរទេហើយអាត្មាក៏មិនដែលយកធរនឹងទៅទេបនបច្ច័យ4ដែរហើយបើយកធរនឹងទេបនខ្មោចគេថាលោកឈួតទេមែនលោកបែកឆ្នាំទេបនខ្មោចមកទេរឿងប្តីរឿងប្រពន្ធនោះឯណាវាតតតែប្តីប្រពន្ធមករឿងនឹងទេបានចំណុចមួយទៀតហេតុផលដែលរស់នៅជាមួយគ្នាបានយូរតាមពួកអ្នកចិត្តសាស្ត្រថាអាស្រ័យហេតុ5យ៉ាងចាំស្ដាប់ញោមស្រីហើយញោមប្រុស5យ៉ាងទី1រូបសម្បត្តិទី2កម្រិតបព្វធម៌ទី3ទ្រព្យសម្បត្តិទី4ចរិយាសម្បត្តិទី5អាយុប្រាំនឹងបូកបញ្ចូលគ្នាជីវិតប្តីប្រពន្ធសុខកដុំរមនាល្អតែឲ្យស្មើភាពគ្នាតែបើ5នេះវាអត់ស្មើភាពគ្នានៅដែលប៉ុណ្ណានៅតាំងតាំងធូងទី1រូបសម្បត្តិចឹងទាំងសងខាងទាំងស្វាមីទាំងភរិយានឹងរូបសម្បត្តិកុំឲ្យដាច់គ្នាច្រើនពេកណាប៉ណ្ណឹងល្មមហើយសំគ្នាហើយកុំមកលេងមើលតប្តីទៅនេះពីថាដូចតារាចុះអីស្រាប់មើលប្រពន្ធកតួខ្មៅកងឹតខ្មៅវិញអាហ្នឹងវាអត់រូបសម្បត្តិហ្នឹងវាអត់ស៊ីគ្នាហើយដល់យូរទៅ
ថ្ងៃអនាគតតាំងធ្រូងហើយដាក់ទៅស៊ីកាគេសួរប្រពន្ធអត់ហ៊ានប្រាប់ថាប្រពន្ធចុះប្រពន្ធមុខដូចស្វាយហ្នឹងគេឃើញគេថាអញ្ចឹងយើងគិតថាម៉េចឃើញពាក្យហ្នឹងវាចាក់ដោតយើងហ៎មែនទេញោមហើយដល់ប្រពន្ធយ៉ាងណាកុំដេញឯងនឹងរូបលំស្អាតមួយថ្ងៃមួយថ្ងៃលៀបលេអស់ចង់ប្រមាណ7ខ្លងមួយថ្ងៃសាច់អសោជេញឯងទៅមើលប្តីខ្មៅឬកូនថ្នោតហើយនិយាយពីតាប្រពន្ធមើលទៅដូចមកពីទេវតាឯប្តីមើលទៅដូចមកពីធំសម្រាមឯណាណែអញ្ចឹងក៏អត់ស៊ីគ្នាដែរបើអត់ស៊ីគ្នាទេហើយហេងសោយអ្នកខ្មែរថាហេងសោយសុំទោសញោមទាំងអស់គ្នាណាសុំទោសហេងសោយថ្ងៃមួយនឹងប៉ះប្តីនឹងចោលហើយព្រោះគេថាប្តីមុខអញ្ចឹងចេះតែយកដែរឃើញទេញោមឃើញទេញោមអើយហើយមកមើលយើងស្អាតទៅមើលប្តីខ្មៅដូចគោលស្នោតហើយដល់ទៅពេលហើយគេចេះនិយាយទៅកម្មវិធីណណាណៃសួរនៅនឹងជាអីណាអត់ចង់ហ៊ានប្រាប់គេថាប្តីឯណាពួកប្តីអាក្រក់ពេកឃើញទេហេងសុយប្រាប់គេថាត្រូវជាឪឪខ្ញុំហើយលឺដល់ឪស្មាដើមមកវិញជាឡោះម៉ៃហោប្តីអាប្តីទៅឪចេះនេះបើមិនចឹងប្រាប់ថាបងអត់ទេអត់ត្រូវនៅមិនសុខហ្មងញាតិញោមណាអត់សុខទេមែនទេញោមហេតុផលហ្នឹងថ្ងៃក្រោយនឹងឈោះគ្នាដោយសាររឿងហ្នឹងចឹងគេអត់ឲ្យយកដាច់គ្នាពេកទេ50 50ឬក៏ថាប្រពន្ធស្អាតទៅប្តីមិនអាក្រក់ប៉ុន្តែប្តីសមរម្យល្មមស៊ីគ្នាណាញោមណានឹងប្រុសយើងទោះបីចំណាស់តិចក៏នៅតែស្អាតទេញោមចំណាំមើលប៉ប៉ទាំងអស់ណាញោមប្រុសនៅពីក្មេងស្អាតបន្តិចប្រុសយើងចាស់បន្តិចស្អាតបន្តិចទៀតមែនញោមអើអាស្មាអីកាជាង20មុខអក្រក់តាទៅស្អាតចិត្តស្អែនេះតាអាចារ្យនេះមិនធម្មតាចាស់ស្អាតអើចឹងនៅប្រុសវាចំណាស់បន្តិចក៏អីដែរតែកុំចាស់ជ្រុលពេកណាបងគ្នា10ឆ្នាំ5 10ឆ្នាំអីទៅបានប៉ុណ្ណឹងល្មមណាអត់អីទេរូបសម្បត្តិប៉ុណ្ណឹងល្មមពោះពោះយើងអត់ចាំបាច់លាបម្សៅក៏ស្អាតដែរមែនទេតាតានិយាយមែនតើតើកណាលូរៀងណឹងអញ្ចឹងមកដឹងថាមានតាតាគាំទ្រមែនទេស្អាតមែនតើហើយអត់ចាំបាច់ប្រើលេប្រើអីទេញោមមើលថ្មមើលបើថ្មលាបលេមែនមុខចេះទេស្អាតជាងនឹងឆ្ងាយណាបើហើយអត់ដែលមានកវិលទេញាតិញោមមើលដែរឃើញថ្មពាក់កវិលទេតែកោក៏អត់កវលក៏អត់ជៀនក៏អត់នាឡិកាក៏អត់ប៉ុន្តែមើលទៅតំណងសុបែក្បាលអត់សក់ហ្នឹងក៏ស្អាតណាយោមណាស់ចឹងកំភៃប្រប្រោះឲ្យតែប៉ុណ្្នឹងបានណាលមមប៉ុណ្្នឹងបានចឹងរូបសម្បត្តិធ្វើម៉េចក៏មកដាច់គ្នាឆ្ងាយពេកហេតុផលហ្នឹងណានៅអត់សក់ទេហ្នឹងអ្នកចិត្តសាស្ត្រគេនិយាយណាញោមទី2កម្រិតវប្បធម៌កម្រិតវប្បធម៌ចឹងដែរបើមួយនៅដីមួយខ្ពស់ពេកក៏អត់សុខដែរបាទហើយបើសិនជាមនុស្សប្រុសចេះឲ្យច្រើនជាមនុស្សស្រីបន្តិចល្អ
ូបុរាណលោកថាប្រពន្ធចេះមើងងាយប្តីនេះវាយ៉ាងប្រពន្ធចេះមើងងាយប្តីអាចារ្យចេះបល័យមើងងាយលោកសុំទោសអាចារ្យបល័យណាពាក្យហ្នឹងគេថាអញ្ចឹងទេចឹងបើចេះជាងប្តីហេងសយមើងងាយប្តីហើយស្រីស្រីចឹងអត់អាចអត់អាចចឹងទេត្រូវគោរពប្តីស្រឡាញ់ប្តីចឹងបើសិនជាយើងអត់ចេះសត់មនុស្សប្រុសហើយមនុស្សស្រីចេះក៏រស់នៅមួយគ្នាអត់សុខដែរអត់សុខទេអញ្ចឹងត្រូវកម្រិតវប្បធម៌ស៊ីមេទ្រីគ្នាហើយបើប្តីខ្ពស់ប្រពន្ធអត់សូវខ្ពស់ល្មមកុំឲ្យអន់ពេកណាល្មមពាក្យចាស់គាត់និយាយតាគាត់ថាចេះដប់អត់ស្មើអ្នកប្រសពមួយអញ្ចឹងបើប្តីចេះតែប្រពន្ធត្រូវតែប្រសពចេះប្រមាណចេះដែរតែយើងប្រសពប្រសពទាំងទុកដាក់ប្រសពទាំងរៀបរយប្រសពទាំងផ្ទះសំបែងប្រសពទាំងឆ្នាំងចានអាហ្នឹងគេហៅប្រសពអញ្ចឹងអ្នកឯងចេះដប់ចប់បណ្ឌិតតែខ្វះអ្នកប្រសពតែមួយបណ្ឌិតនឹងបរាជ័យលើហ្នឹងណាញោមណាណាញោមណាសួរអ្នកធំអ្នកធំមើលបើអ្នកធំឯងខ្វះអ្នកចេះប្រសពហ្នឹងគឺថាចប់ហើយបើតែអ្នកប្រសពចឹងចំណេះកម្រិតវប្បធម៌ត្រូវតែស៊ីគ្នាហើយត្រូវឲ្យតម្លៃគ្នាទៅវិញទៅមកកុំអាងបងស័កឯងប្តីរៀនខ្ពស់ជាងប្រពន្ធតែមិនឲ្យតម្លៃប្រពន្ធអាហ្នឹងมันល្អទេបើប្តីគោរពប្រពន្ធប្រពន្ធគោរពប្តីសុខមកហើយនេះប្តីទុកប្រពន្ធដូចម្ដាយទៅម្ដាយប្រពន្ធទុកប្តីដូចឪពុកទៅត្រូវគ្នាឬក៏មកទុកប្តីដូចទាសកលទុកប្រពន្ធដូចទាសីអាហ្នឹងវាមិនសុខគ្នាទេមែនមែនញាតិញោមនេះយាយយាយពងគិតអាត្មានិយាយចឹងពងសដោះកាកាអញ្ចឹងមុនលោកកាកដាមកបាត់អីចាជំនាន់កាយញោម70ឆ្នាំមុនមកអាត្មាកើតមិនទាន់បើអញ្ចឹងរូតទៅវិញទៅលែងតាទៅលែងឯងចាំប្រមូលតាកាវិញមកអាត្មាប្រទេសបានណាបើហ្នឹងហើយឯកាជំនាន់ពុតហ្នឹងសេសំណាងធំហើយបើបដញ្ញាគ្នានោះនេះអាត្មានិយាយរឿងនេះអាត្មាចង់បញ្ជាក់ប្រាប់ញោមថាកម្រិតវប្បធម៌កុំឲ្យឃ្លាតឆ្ងាយពេកតែចេះក៏មិនអាចមកប្រៀបជាមួយប្រសពបានដែរយើងមានចំណេះតែគេប្រសពក៏ប្រសពឥឡូវឧទាហរណ៍នេះមកឧទាហរណ៍គតិលោកឲ្យស្ដាប់មែនណានិយាយអំពីតាម្នាក់នៅស្រុកតលេញោមអើយញាតិញោមហ្នឹងហើយតានៅស្រុកតលេគាត់រស់ស៊ីចំឡងទុះហើយលេបតថៃកើតចំឡងរាល់ថ្ងៃលេចកើតលេចកើតលេចកើតរាល់ថ្ងៃទុកថ្នោតគាត់មួយហ្នឹងគាត់ចែវតែអញ្ចឹងក៏រស់តែប៉ុណ្ណឹងរហូតដល់ចាស់នៅតែប្រើទុកហ្នឹងដើម្បីចិញ្ចឹមជីវិតថ្ងៃមួយមានបរិះម្នាក់គេចេញពីស្រុកហ្នឹងដែរគេទៅរៀនភ្នំពេញគេទៅរៀនផ្នែកខាងអេឡិចត្រូនិក IT ខាងកុំព្យូទ័រដល់ពេល
ដល់ថ្ងៃឈប់សម្រាកគេមកលេងស្រុកមកលេងស្រុកក៏ជិះទូកនឹងឆ្លងទៅត្រើយខាងកើតញ៉ែនអូមអើយ40នាទីនិយាយលេងលេងចិត្ត1ម៉ោងទៅអត់20នាទីទៀតអេវ៉ាន់ឯងលេងស្ពឹកជើងហ្នឹងតើអញ្ចឹងក៏ជិះទូកតាហ្នឹងទៅបរោះហ្នឹងហើយគេស្ពេកតាមួយកុំព្យូទ័រគេនៅក្រៅខ្នោះទោះបីគេមកស្រុកក៏គេស្ពេកុំព្យូទ័រគេដែរហើយជិះទូកតាហ្នឹងតាក៏ចែវទូកថ្នោតទៅមួយខ្លឹកផុតពីច្រាំងបន្តិចទៅក៏បានត្រាច់គ្នាជាមួយបរោះហ្នឹងតាក៏សួរអីមកអូនយូរអូនឯងទៅណីណាលើនេះអូម៉ែអូនខ្ញុំទៅនៅឯភ្នំពេញណាខ្ញុំទៅរៀន IT គឺចំណេះចំណាញខ្ញុំខាងកុំព្យូទ័រហើយតាឡាហើយតាក៏សួរចុះអូនឯងនឹកឃើញយ៉ាងម៉េចបានចាប់យកចំណេញហ្នឹងក្មួយអីអ៊ំមកដឹងហ្នឹងណាសម័យទំនើបណាស់អ៊ំមនុស្សឥឡូវបើមិនចេះកុំព្យូទ័រទេដូចងាប់មកចំហៀងខ្លួនអញ្ចឹងគាត់និយាយអញ្ចឹងនិយាយប្រាប់តាហ្នឹងតាណាស់ថាអឺណោះអញ្ចឹងមែនណោះអ៊ំអត់ដឹងចាក់ទូកថ្នោតដល់កណ្ដាលទន្លេខ្យល់ខ្លាំងចោលខ្លាំងទូកនោះវាខ្លោងក៏តានឹងសួរក្មេងនឹងទៀតអើអូនណាភ័យហ៎ហីភ័យអ៊ំភ័យហ៎ហេតុចេះហែកទឹកអត់អត់អចាប់អ៊ំអត់ចេះកុំព្យូទ័រណាអ៊ំងាប់មកចំហៀងខ្លួនណែក្មួយឯងបើអត់ចេះហែកទឹកងាប់ទាំងអស់ហ្មងបាទហើយលេចហើយនេះញោមអីយានញោមស្ដាប់រឿងហ្នឹងហើយមកគិតមើលអញ្ចឹងអ្នកឯងចេះដប់កុំមកប្រសពម្នាក់អត់បានទេតើអត់ចេះហែទឹកងាប់ឥឡូវដូចគ្នាបើប្ដីមានចំណេះប្រពន្ធត្រូវតែប្រសពជាទូទៅស្ត្រីត្រូវតែប្រសពជាប្ដីហើយលៀងឆ្នាំងលៀងចានដាំបាយធ្វើម្ហូបហើយម្ហូបហ្នឹងចឹងដែរចេះច្នៃចេះសួរគ្នាទៀតណាបើប្តីមិនទាន់មកសួរបងឯហ្នឹងញ៉ាំអីបងសួរតើប្រហុកច្រាំអីបងអើប្រហុកអីបើតាប្រហុក2ថ្ងៃអីយើងដូរដាក់ប្រហុកវិញមកអីចឹងស្លអីផ្សេងទៀតទៅមែនទេញោមដាក់ប្រំប្រែងគ្នាទៅហូបចេះឆ្នៃចេះធ្វើម្ហូបហ្នឹងទៅមិនតែពីរអ្នកគ្នាឯងឆ្ងាញ់ហ្មងញោមអានឹងប្រសពកលែងដេកចាស់ពីដើមហ្នឹងបើដូចឥឡូវបបាក់ហើយតែពីដើមសួរយាយតាតានោះយាយពីថាប៉កែសើបយាយខ្លះសើបគ្មានបានដេកទេសើបមើលពុះនឹងវាអាម៉េចកពុះនឹងវាអាម៉េចកពុះនឹងវាអាម៉េចតែយាយស្រុកនេះមិនដឹងថាប្រសពអាត្មាប្រកែសើបខ្លាំងជាងពួកពលរដ្ឋមកមុនឲ្យកូនទៅពុះនឹងសួរអស់
មើលមើលជួយមើលអាកពុះហ្នឹងមើលកពុះហ្នឹងមិននិយាយសឹងបាយសឹងកពុះយើងមើលមើលម្រាយវាមិនដែរសឹងម្រាយសួរអស់កពុះដឹងពុះហ្នឹងជំនាន់យាយនោះមិនជំនាន់យាយនេះមិនជំនាន់តានោះមិនដឹងអស់បានឲ្យកូនឥឡូវអត់បានស៊ើបចឹងទេស៊ើបចឹងដាច់ចោលងាប់ជាប់កូនភាសាខ្លះនៅឯកោះកុងនោះហើយយើងនៅតកែវនេះទៅស៊ើបប្រម៉េចមិនដាច់ចោលងាប់ហើយខ្លះគេនោះទៅនៅឯមណ្ឌលគិរីនោះគេមកស្ដីកូនយើងនោះនេះគេស្គាល់គ្នាគេហើយទៅស៊ើបប្រម៉េចអត់បានទេឥឡូវអត់ស៊ើបចឹងទេចឹងបើអត់ស៊ើបចឹងប្រសពរៀនប្រសពហ្មងឆ្នាំងចានផ្ទះសំបែងកន្លែងដេកកន្លែងដេកខ្លះអត់ចង់ហ៊ានបើកច្រមុះហ្នឹងណាពួកប្របាក់ពេកខ្លាចក៏លាស់ភួយមកវាឆ្លុះពេញអាបន្ទប់ហ្នឹងទាំងអស់ណាកន្លែងដេកខ្លះចឹងណាចឹងយើងធ្វើម៉េចឲ្យវាផាសុខភាពរវាងប្តីប្រពន្ធយើងទៅកំភៃរឿងគេទៅរកក្រៅណាអាត្មាជឿថាបែបជាអត់ទេដេកក៏វាស្រួលមែនទេញោមមែនទេញោមម្ចាស់អាត្មាអត់ដែរមានប្រពន្ធក៏ស្រួលញោមមែនទេកន្លែងដេកក៏ស្រួលមែនទេហើយមើលទៅប្តីប្រពន្ធមានទុកដាក់អីសពគ្រប់ស្រួលមកចាប់ហ្មងហើយទៅដេកណាទៅក្រៅទៅផ្ទះសំណាក់ឯណាល្អផ្ទះសំណាក់មិនល្អទេអាម៉ាធ្លាប់អាកាលដែលមិនទាន់វះចកេះដើរទេមិនមែនដើរទេជីកទេដល់បកុនយកចូលទៅផ្ទះសំណាក់អត់ហ៊ានជូតកសែងគេហ្នឹងទេណាញោមពេលយើងស្រងទឹកចេះអនឹកឃើញជូតជូតទៅវិញបាទល្អណាញោមវាដឹងនឹងណាខ្លាំងហើយនឹងកសៃនឹងវាគក់ហើយមិនទៀតយើងវាអត់ដឹងតែផ្ទះយើងកន្លែងយើងប្រពន្ធយើងប្តីយើងហើយតើវាស្រួលគឺថាអត់ទៅណាទេចឹងហើយអ្នកចេះដប់មិនស្មើអ្នកប្រសពតែមួយចាស់ចាស់ថាអញ្ចឹងគឺឲ្យតម្លៃអ្នកប្រសពគឺប្រពន្ធនឹងថ្មងយល់ទេយាយយាយយាយយល់ទេយាយយាយហ្មងយល់អស់តាឲ្យតាងាប់បាត់ហើយឡើងយល់ហើយអញ្ញោមណាមើលសុំតោសុំសួរមកយាយណាម៉ាយខ្លះតែណោហើយនេះហើយចំណាស់នេះទៅមយល់បាត់ក្តីហើយណាអញ្ចឹងបានថាពងស្ដាយហ្នឹងកាលកាលអត់បានមុនជួនកាក្តារមកទេហ្នឹងហ្នឹងហើយអញ្ចឹងនេះអ្នកថ្មនិយាយនេះសម្រាប់កូនកំងកូនកលោះហ្នឹងទេកម្រិតបព្វធរទី3ត្រាប់សម្បត្តិត្រាប់សម្បត្តិនេះក៏ពិបាកដែរណាកុំឲ្យដាច់គ្នាពេកយកប្តីយកប្រពន្ធមើលកុំចង់រកគេអ្នកមានទាំងឯងវាមិនមានអ្នកខ្លះនិយាយចឹងធ្វើម៉េចឲ្យបានប្តីអុកញ៉ាធ្វើម៉េចឲ្យបានប្រពន្ធកូនអ្នកលក់ពេជ្រតែមើលយើងមើលបើសំនេះចាស់ថាម៉េចពាក្យចាស់ថាម៉េចថាបើតម្រៃជុះកុំជុះតាមតម្រៃហើយបើដៃខ្លីកុំសម្បាអោភ្នំច្បាប់មែនទេញោមហើយតែអោភ្នំវាមិនជុំដៃខ្លីចង់បានគេណាមានតែយើងបើសំនេះសំទទួលកិត្តិយសថាឯងនឹងប្រគេបានទេអត់បានទេនឹងទ្រព្យសម្បត្តិជាកត្តាសំខាន់បំផុតនៅក្នុងពេលហ្នឹងអញ្ចឹងបានតែចំណុចទី3នេះយើងវិភាគទាំងអស់គ្នាសម្រាប់បច្ចុប្បន្ននេះពេលខ្លះយើងយកគ្នាបានមែនមានគូខ្លះបានតែប្រដាប់ទៅដូចហើយយើងអ្នកអត់សម្បត្តិរៀនកំសត់ខ្លួនហើយពេលខ្វះមិនហ៊ានទាំងមក
ពេលខ្លះមិនហ៊ានតង្កែកុនគេផងព្រន់ព្រោះគេមានឯងក៏ក្រអញ្ចឹងណាវាដាច់ឆ្ងាយពេកណាញាតិអូញាតិអូញាតិអូមកអីអញ្ចឹងកុំប្រាថ្នាពេកចង់បានកូនប្រសាអុកញ៉ាកុំប្រយ័ត្នយើងនេះអុកញ៉ាច់ល្មមល្មមត្រាប់សម្បត្តិស៊ីមេត្រីគ្នាកុំចង់ឲ្យដាច់ខ្លួនឯងនឹងវាអត់ប្រាកដណាណាញោមពេលខ្លះគេឲ្យមាសមកដុំមកឲ្យឆ្នៃឆ្នៃឲ្យកើតផងយើងវាអត់សមត្ថភាពអញ្ចឹងយីសមត្ថភាពយើងបើគេឲ្យត្រឹមខ្សែកមកឆ្នៃពាក់បានឲ្យយកត្រឹមដឹងទៅបានបាច់យកអាមាសវាប៉ិនដូងទុំមកឆ្នៃមិនកើតទេល្មមប៉ុណ្ណឹងប្តីប្រពន្ធដូចគ្នាបើប្តីមានពេកប្រពន្ធក្រពេកអត់សុខគ្នាទេបើប្រពន្ធមានពេកប្តីក្រពេកអត់សុខគ្នាទេហេងសុយអាប្តីក្រហ្នឹងដូចជាជះប្រពន្ធអ្នកមាននឹងយ៉ាងញាតិញោមធ្លាប់ឮគេនិយាយខ្សឹបខ្សៀវខ្លះហែអារបៀបចឹងចឹងធ្លាប់ឮខ្សឹបខ្សៀវខ្លះហែពេលខ្លះដូចជាជះគេចឹងព្រោះគេវាមានឯងវាក្រឲ្យឋានៈជាប្តីដូចជាជះគេចឹងមិនបានស្មើនឹងពេញជះនៅក្នុងផ្ទះនឹងផងហើយយកមកទៅអីក្រំចិត្តណាញោមណាណាញោមណាអាត្មាមិនទាន់មានប្រពន្ធទេប៉ុន្តែអាត្មាសម័យមើលបើថាបែកនឹងក្រំចិត្តងាប់ណាញោមណាយកមកធ្វើអីបើយើងវាអត់ស្មើនឹងទ្រព្យសម្បត្តិគ្នាណាអញ្ចឹងបើប្តីជាពតនីគេយើងជាពដែរអស់យកដោះចែកគ្នាសងល្មមសំតោះនេះស្មើនិយាយមិនមែនថាចឹងឲ្យវាត្រូវទាំងអស់ទេប៉ុន្តែបើប្តីក៏មានការងារប៉ុណ្ណឹងយើងក៏វាល្មាក់ល្មមប៉ុណ្ណឹងវាសំរុំឲ្យកុំដៃក្លីសវ៉ាអោបភ្នំនោះវាមិនជុំទេញោមហេងស្វាយយ៉ាស់ដៃយើងទៀតណាញោមមែនទេញាតិញោមហើយបើបំម៉ាក់អញ្ចឹងឧទាប្រពន្ធមានប្តីក្រតាពូខាងប្តីហ្នឹងហេងសុយប្រពន្ធអត់រាប់អានទៀតអាឯងត្រូវបងថ្លៃហ្នឹងទៅផឹកទឹកផ្ទះគេមិនហ៊ានផឹកទេតែមិនស្រួលនិយាយឲ្យប្រក់ស្ដាប់តិចបើចង់រាន់អាចអត់ហ៊ានទឹកអាចប្រគុណផ្ទះគេទេពេលផ្ទះប្អូនថ្លៃណាលោកដែលសារវាមានផុតពេកយើងវាក្រពេកណាវាអញ្ចឹងអញ្ចឹងកុំចង់បានអញ្ចឹងវាអត់មានសេចក្តីសុខខ្លួនឯងនិងញាតិរបស់យើងទេនេះចំណុចទីប្រមាណទី3ចំណុចទី4ចរិយាសម្បត្តិនេះសំខាន់ណាស់បើប្រទេសគេអត់សូវសំខាន់ទេតែប្រទេសយើងសំខាន់ណាស់ចរិយាសម្បត្តិប្រទេសគេគ្រាន់តែជួបគ្នាស្គាល់មិនស្គាល់គេប្រើពាក្យថា Hello Hi តែប៉ុណ្ណឹងចប់ហើយអត់បានជួបគ្នាទៀតទេទេហណាអានឹងនៅហើយចប់ទេមកធ្លាប់ដើរប្រទេសគេយីគួរសំដែរតាបារាំងក៏ទៅអូស្ត្រាលីក៏តាអាមេរិកកាំងក៏ទៅមកដើរដើរជាដើរសង្កេតមើលដែរតាដើម្បីបានរឿងយកមកទេសនៅស្រុកខ្មែរហ្នឹងណាញោមមានទៅអត់ប្រយោជន៍ណាមានជាដកដង្ហើមឲ្យចោលដកដង្ហើមចោលណាដើរប្រមូលព័ត៌មានយកមកប្រៀបធៀបគ្នាផ្ទះណានានឹងនៅញោមជនបាត់ក៏ដូចក្រំក្រំក៏ដូចជនបាត់គេមកពីហត់មកពីអស់កលាំងយ៉ាងច្រើនគេជួបយើងនៅមុខផ្លូវប៉ុណ្ណឹងហើយតើប៉ុណ្ណឹង How are you អើប៉ុណ្ណឹងតើប៉ុណ្ណឹងអត់មានបានទៅតំណតំណអីទេចូលផ្ទះរៀងខ្លួនណាអញ្ចឹងគេអត់ខ្វល់ចរិយាណានាណានៃគេអត់មានពេលមកអង្គុយនិយាយដើមគ្នាទៀតទេ
បើយើងបានគ្រាន់តាមស្វាយនឹងអេចអូចអេចអូចនឹងស្អីយើងដូចសបោហ្មងរឿងហើយនិយាយអស់ហ្នឹងមកជីមកមិញហ្នឹងមានកន្លែងនោះយាយហ្នឹងដឹងអាយុប្រហែលហ្នឹងអង្គុយលេងបៀទៅប្រងើដល់កង្កើតដល់ខាងជើងផ្លូវចិត្តបើខ្ជិល5ដុំណាបើមកផ្លូវហ្នឹងមិញហ្នឹងអេកូនសិស្សថ្មស្បាសូយាយអាយុប្រហែលគេដាប់ហែ8ទេលោកគ្រូងាប់អីចុះ8ទេក៏ម្លឹងអត់ខ្វល់ណាលេងខ្ជិលណារោងចាក់គេមិនយកអត់ដែរចំណាស់នេះអង្គុយលេងបៀហ្មងតែគេសក់គេអត់មានពេលនិយាយដើមគ្នាទេព្រោះគេរវល់ដូចគ្នាគេធ្វើការដូចគ្នាណាអញ្ចឹងចរិយាសម្បត្តិស្ទើរតែសូន្យគេមិនសូវចាប់អារម្មណ៍ទេសំខាន់សុជីវធម៌នោះនៅក្នុងសង្គមប្រជាជនរបស់គេតែប៉ុណ្ណឹងតែយើងត្រូវការណាស់ចរិយាសម្បត្តិណាស់ឥរិយាបថរស់នៅឧទាហរណ៍ស្រុកនេះស្រុកប្រពន្ធប្តីមិនមែននៅស្រុកដឹងតែការឲ្យចាំមើលអ្នកជិតខាងសម្លឹងមើលឥរិយាបថរបស់យើងមកមើលមិនដែរក្មេងនឹងទៅការហើយមិនដែរហើយជាពិសេសអាសាច់ថ្លៃនេះស្មាននិយាយហើយណាសុំតោនិយាយថ្លៃទាំងអស់មិនមែននិយាយតែបងប្អូនគេនេះទេណានិយាយទាំងសាច់ថ្លៃទាំងសាច់ថោកនិយាយអស់គេត្រូវមើលចាំមើលអាបងថ្លៃអញហ្នឹងអាម៉ែចាំមើលអាបងថ្លៃអញហ្នឹងអាម៉ែចាំមើលអាក្មួយភាសាអញហ្នឹងវាអាម៉ែចាំមើលអាចៅភាសាអញហ្នឹងវាអាម៉ែចាំមើលទាំងអស់ចឹងអាអេរិយាបត្តចរិយាសម្បត្តិនឹងត្រូវតែមានប្រងមានអោនមានលើកមានអោនមានលើកកន្លែងណាអោនអោនកន្លែងណាខ្ពស់ខ្ពស់កុំខ្ពស់រហូតអានឹងដូចស្រូវស្កកចឹងអត់ប្រយោជន៍អីទេខ្ពស់ពេកអញ្ចឹងមានអោនមានងើបមានទាបចឹងខាងស្រីចឹងដែរណាតែដល់ពេលទៅផ្ទះខាងប្ដីចាំមើលគេខ្សឹបដូចគ្នាចឹងដូចគ្នាចឹងថ្មីថ្មីគេសួរចឹងចាំមើលមិនដែរប្រពន្ធគេហ្នឹងមិនដែរបាទមើលអរិយាបទចាស់ចាស់ស្ដាប់តាំងពីសម្ដីចាស់ចាស់មើលតាំងពីអរិយាបទចិត្តមកអាត្មាអត់យកប្រពន្ធនៅដល់ឥឡូវហ្នឹងមកវារស់អត់ទាន់ត្រូវគេមើលអញ្ចឹងណាគេខ្សឹបគេខ្សៀវគេខ្សួយច្បាស់លាស់អញ្ចឹងបានថាសំខាន់អរិយាបទការនិយាយអរិយាបទខ្លួនប្រាងលេងស្រាប់ទៅជួបចាស់ទុំឬស្លៀកសពុតត្រឹមទៅផ្លូវអាហ្នឹងគ្រោះថ្នាក់ទៀតមែនមែនឲ្យតែត្រឹមក្ពលស្អាតទេនិយាយគ្នាហើយមើលអរិយាបថហើយលេងទៅវត្តលេងដាក់ឯងត្រឹមក្ពលទៅប្រគេននឹងហាន់លោកឯងនេះមិនវិញអនិច្ចាមកទឹកនឹងសោធរឯងមែនទេលោកចាលេងទៅកាត់ចំណងដៃនេះលេងទៅកាត់ម្លឹងម្លឹងការឲ្យគេយកចំណងដៃយកទៅកាត់វត្តដូចស្អាតទៅត្រឹមក្ពលហើយមកទិញលេងដៃចេញមកនេះមកហុចដៃឲ្យកាត់នេះឯងនេះមិនវិញអានេះចោលអាលីងហើយយើងមិនខ្វាក់ណាស់នៃភឺចេះហេមិនប្រងបិទភ្នែកចឹងយកកន្ត្រៃកាត់កាត់គេមិនត្រូវកន្ត្រៃកាត់មុតដៃគេយើងបាក់ភ្នែកមើលចេះដែរមែនទេលោកចាចាប់សោតអានេះចាក៏សោតអាចារ្យគេធនណាមុនធនណាក៏ដោះអេរយាបាត់មើលកលៈទេសៈកលៃណាគេស្លៀកអញ្ចឹងកលៃណាគេស្លៀកអញ្ចេះแม่นี่สู้ยายๆดังอ่ะจังไห้ยายจังแม่นี่ยายกําจะตําแม่นน่ะช่วยคิดគ្នាត្រូវតែគេថាអាត្មាទេខោអើហើយមកលេងទៅដល់វត្តលេងអញ្ចឹងឲ្យអង្គុយក៏អង្គុយកើតមកឃើញច្រើនណាស់មិនមែនថ្មនិយាយដើមគេបើថ្មបើត្រឹសមិនត្រឹសរឿងអីទេបងអាណិតគាត់ហ្នឹងស្លៀកសពុតមកត្រឹមហ្នឹងហ
ើយឲ្យគាត់ទៅបត់ជើងបត់ហ្មងបត់អត់កើតទេណាតែថ្វាយគង់ព្រះថ្វាយអត់កើតផងហើយនៅទាញចុះទាញឡើងលាជើងរួនជើងហើយអង្គុយបត់ទៅទៅហោកមុខមកដាក់ពីមុខអេចុះបងពិបាកដល់ប្រឹងឆ្លៀកអស់ងាប់ហ្នឹងចេះតែឆ្ងល់ឆ្លៀកឲ្យទៅស្រួលទៅវាថៃចាំទៅដើរលេងឯណាឯនៃខនសឺតដើររមណីយដ្ឋានឯណាស្រាប់ក៏បានទេធ្វើអីធ្វើទៅមកវត្តហ្នឹងអូវស្លៀកឲ្យទៅស្រួលទៅបានហើយគេមិនទៅថាអីទេគេមិនទៅយកបន្ទុកឯណាប្រកាន់ថាឲ្យធ្វើមិនអូវអង្គុយឲ្យទៅស្រួលមែនទេញោមអត់បាទបដាសុកចិត្តដៃមកខាងមកខ្ទប់អានេះហើយដៃម្ខាងទៅចាប់ស្លាប់ព្រាតទៅចាប់អាម៉េចអាត្មាចេះឆ្ងល់ទៅចាប់អាម៉េចហើយចាំបើអញ្ចឹងអាដែរມັນពៀននីអូស្អាតមកចាស់ចាស់ពៀននីហ្នឹងគេឲ្យបិទអាត្រង់ហ្នឹងតើកុំឲ្យវាចំហអាហ្នឹងអូនិយាយចឹងទៅគេឲ្យពៀននីមកពាក់កដាលអញ្ចឹងដើម្បីខ្លាចយើងហ្នឹងវាចំហវាទៅវត្តមែនទេយ៉ាងនេះអូអីលោកកដាលដឹងច្រើនណាស់មកហើយបួសជាង20ឆ្នាំហើយនោះវាឃើញច្រើនអញ្ចឹងតែថ្ងៃចង់ប្រាប់អញ្ចឹងហើយមើលខ្លួនឯងកលតិស័កអានេះតែផ្ទះខាងឯក្មេកឲ្យក្មេកក៏អញ្ចឹងដែរគេត្រូវសង្កេតមើលហើយចរិយាសម្បត្តិនេះតើព្រមដល់ព្រមអត់ចាស់ចាស់ឈរនៅក្រោមឯងអង្គុយលើក្រែហើយជំរាបសួរអាហ្នឹងគេដឹងមួយអ่ะអូក្មេកអត់សូវយល់ទេឃើញទេមែនទេញោមមែនទេញោមចាឥឡូវឧទាតានៅក្រោមឯងលើក្រែជំរាបសួរអ៊ំអត់សំតានៅក្រោមហើយឯងមិននៅម្លើហើយមកជំរាបសួរអ៊ំវាអត់ត្រូវតែលោកសំកុំញោមចុះមកក្រោមដើម្បីថ្វាយអង្គមលោកចុះចាស់ប្រធាចារដូចគ្នាអញ្ចឹងណាអាដល់ពេលមើលអេរិយាបាត់យើងពេលខ្លះគាត់មកដល់យើងមិនសូវខ្វល់ចេះចុះចាស់អើយប្រកែចំណាំណាចឹងសំខាន់ណាស់ចរិយាសម្បត្តិសំរុំនិយាយស្ដីសំរុំជាពិសេសជាមួយញាតហើយបើជ្រុលឲ្យយើងឆ្លោះគ្នាកុំបង្ហាញអាការៈមុខពួកគាត់ខំបត់សង្កត់ចិត្តចាំមកឆ្លោះក្នុងបន្ទប់មកតែកុំបាយគ្នាណាឆ្លោះអីឆ្លោះទៅតែកុំនិយាយឮឮពេកខ្មាស់គេញោមអើយមកនៅពីតូចឃើញប្តីប្រពន្ធមកគូនោះឥឡូវងាប់អស់មួយសមមួយឲ្យតែឆ្លោះជេរឲ្យចង់បីភូមិញោមជេរប្តីខ្លាំងជាងមេក្រូហ្នឹងទៀតតែឥឡូវប្តីងាប់បាត់ហើយបែរជេរពេកហើយជេរបាទពីថ្ងៃត្រូវគ្នាទៀតណាចាំប្រឹងជេរទៅអីបើគុំមកត្រូវគ្នាតដែរហ្នឹងមែនទេញោមយល់អីថ្មនិយាយចឹងញោមគិតបើត្រូវហើយអ្នកបើជ្រុលជេរបែកភូមិចឹងអត់យកឈប់យកមកសិតអានេះសិតអានោះសិតកពូចហែងចេះកពូចហែងចុះស្អែកឡើងឲ្យបាត់កពូចណាដែរហើយជេរគ្នាដែរអត់ចេះខ្មាស់គេហើយឡើយបានរឿងយកមកទេសចឹងទៅតាមប្តីងាត់បាត់នៅប្រពន្ធអាត្មាទេសចឹងទៅធ្វើម៉េចបើឯងជេរលឺចឹងមែនសួរអ្នកស្រុកអ្នកភូមិគេដឹងគុំបើគ្នាកុំអីកុំជេរគ្នាអីស្ងាត់ស្ងាត់ទៅបើឆ្លោះគ្នាឆ្លោះក្នុងបន្ទប់លមមលមមទៅហើយយើងត្រូវក៏គិតអត់ត្រូវខ្លាចថោកប្តីប្រពន្ធអត់ត្រូវខ្លាចថោកគ្នាទេប្តីខុសត្រូវហ៊ានសុំទោសប្រពន្ធចឹងហ្មងប្រពន្ធខុសត្រូវសុំទោសប្តីចឹងហ្មងមែនណានិយាយមែនទេណានិយាយញឹមណានិយាយមែនទេណាអូអត់អាចខ្លាចថោកទេប្តីប្រពន្ធឯងនោះថោកអ្ហ្មេចមិនចឹងឯងយាយយាយសួរយាយយាយមើល
អូសុំទោសប្តីថោកដែរអូសុំទោសប្រពន្ធថោកដែរហើយណាគេដឹងតែឯងពីរនាក់ណាអូនណាបងសុំទោសណាអូនញ៉ៃណែបងណាបងអូនជ្រុលជាខុសហើយពាក្យសម្ដីមិនសមរម្យសុំបងកុំប្រកាន់អូនដែរតែប៉ុណ្ណឹងត្រូវលែងនិយាយហើយប្រុសយើងតែប៉ុណ្ណឹងត្រូវហើយអញ្ចឹងរឿងហ្នឹងអត់ខ្លាចថោកទេព្រោះប្តីប្រពន្ធត្រូវមួយថ្ងៃនេះបើយើងមិនលែងគ្នាណាតោះងាប់អត់ខ្លាចថោកគ្នាទេបំរើគ្នាទៅវិញទៅមកមែនមែនយោចឹងមែនទេញាតិយោអូមួយម៉ោងបាត់សុំទោសឲ្យលឺតិចសុំថែមបន្តិចឲ្យចប់បានណាមិញសន្យាថាមួយម៉ោងឥឡូវមួយម៉ោងមួយនាទីសុំតមុខតិចទៀតណាញោមបន្តិចទៀតមិញបានទី4ណាទី4ហើយចរិយាសម្បត្តិចឹងចូលទី5ឆាប់ចប់អាយុអ្នកអាយុហ្នឹងក៏មិនបានដែរណាកុំឲ្យដាច់ឆ្ងាយពេកមានតាខ្លះ60មកកា810ហើយក៏នៅប្រហោះក្នុង Facebook ល្បីព្រៀតឃើញទេគេមិនមែនសរសើរទេណាបើមកគេសរសើរចតាឯងសំនាងម្លេះតាមែនទេគេចេះតែបញ្ចោទទៅតាមពិតទៅខុសគ្នាពេកណាញោមមែនទេញោមអីផ្ដាំតាតាផងកុំទៅត្រេកត្អាលអីអញ្ចឹងពេកបាទប្រពន្ធស្អាតជាសត្រូវនឹងប្តីចាស់អាចារ្យឆឹងកានថាអញ្ចឹងប្រពន្ធស្អាតណាជាសត្រូវនឹងប្តីចាស់ហើយប្តីចាស់ហ្នឹងអត់ស្ងប់ទេអាយុខុសគ្នាពេកទៅក្រៅខ្លាចតិចគេលួចមានប្រុសហ៎អត់សោះហើយហើយប្រច័ន្ទលែងនិយាយកុំថាឡើយប្រសក់លោកទេទៅតាមស្រួលជីលោកប្របាក់ហ្នឹងទៀតឥឡូវហ្នឹងបាទចឹងបានទេអាយុខុសគ្នាពេកចឹងអ្នកចិត្តសាស្ត្រគេថាឲ្យអាយុហ្នឹងវាស៊ីមេត្រីខ្លះដូចអាត្មាថាប្រធមប្រុសបង10ឆ្នាំ5 10ឆ្នាំឬ7 8ឆ្នាំអត់អីទេបានទេញោមតែកុំលេងឯង20ប្តី74អានេះដឹងថាមិនទេសុំទោសឲ្យញោមញោមណាស្ដាប់ទៅក៏លោកខុសឆ្គងអីណាញោមបើធ្វើមិនបើអ្នកចិត្តសាស្ត្រគេនិយាយអញ្ចឹងគេថាមាន5នឹងមែនហើយគេមុនអាត្មាមកទេសការអាត្មាទេសការអញ្ចឹងទៅធ្វើមិនបើខឹងក៏ខឹងមែនទេញោមដាក់ណាញោមដាក់តែសង្ឃឹមថាមុនខឹងគិតដែរហ្នឹងណាញោមទៅបើសក់ហើយអស់បើមិនសក់ត្រូវពាក្យដែលគេនិយាយហ្នឹងហើយខាងចិត្តសាស្ត្រគេប្រាប់អញ្ចឹងហើយមែនទេញោមចិត្តអត់សក់ផងត្រូវលួងផងត្រូវទិញនេះមកលួងទិញនោះមកលួងអោះមួយទៀតប្រច័ណ្ឌសក់ក្នុងជីវិតអត់មានទេអញ្ចឹងបានថាតាល់តែអាយុស៊ីមេត្រីគ្នាខ្លះអញ្ចឹងសរុបមកវិញ5យ៉ាងនេះបើដល់ព្រមជាមួយគ្នានៅជាមួយគ្នាជាសុខសុភមង្គលរហូតដល់ស្លាប់តែបើខុសគ្នាមិនស្មើភាពគ្នានៅអត់សូវបានដល់អមតៈនៃជីវិតនឹងទេណាញាតិយងណាសូមអនុមោទនាចប់ហើយប៉ណ្ណឹងចប់ចាំមើលការថ្ងៃក្រោយចាំទេសថែមទៀតបើប៉ណ្ណឹងចប់ការសំដែងធម្មទេសនាមានការលើសលោះខ្វះខាតយ៉ាងណាសូមពុទ្ធបរិស័ទខន្តីអភ័យទោសពាក្យសំដីខ្លះវាមិនសូវសមរម្យណាញាតិញោមកុំប្រកាន់អីបើចំណុចល្អល្អរើសយកចប់ចំណុចអាក្រក់អាក្រក់កវាត់ចោលទៅញោមណាជូនពរជ័យកូនកលាស់កូនកំមុំ
ទាំងពីរបើហើយនឹងញោមញោមសាច់ញាតិទាំងសងខាងទាំងសាច់ថ្លៃទាំងសាច់មិនសូវថ្លៃទាំងអស់ទាំងសងខាងនឹងណាសូមឲ្យបានសុខចម្រើនពិសេសកូនកលាស់កូនកំមុំសូមឲ្យបានយល់ចិត្តគ្នាស្រឡាញ់គ្នារហូតដល់ចាស់ងាប់រៀងខ្លួនទៅណាអមតៈនៃជីវិតហ្នឹងគឺថាស្លាប់រៀងខ្លួនជូនពរយាយតាពុទ្ធបរិស័ទទាំងអស់សូមបានសុខចម្រើនញោមញោមប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាសូមអនុមោទនា